ខ្ញុំលោភៈណាគ្រូ អឺញឹមជាប់មួយខ្លួនយើងហ្នឹងណាលងសម្រស់មួយខ្លួនឯង ពីការក៏លងពីការក៏បដិភៈ តោអេខ្វាយ ជាប់អី គាត់នេះគាត់ភ្លេចបិទ mute ជំរាបសួរអ្នកគ្រូដល់មិត្តទាំងអស់ មើលលោកគ្រូ តែញឹមដាក់គេអត់អីណាអ្នកគ្រូ ចា ចើញឹមដាក់គេអត់អីទេ អញឹមដាក់គេមានពីរអញឹមថាយើងស្អាតហ្នឹងអាហ្នឹងលោភៈឯងតែអញឹមដោយសេចក្តីមេត្តាអាហ្នឹងអត់ទេមហាកុសល ស្ដាប់លោកគ្រូបុលសវងលោកគ្រូថាអឺយើងអាសាញឹមដាក់គេទៅដូចថាយើងឲ្យភាពអឺញឹមដាក់គេទៅគេញឹមដាក់យើង ហ្នឹងហើយអាហ្នឹងអញឹមដោយមេត្តាអញឹមដោយសេចក្តីរស់រាយរាក់ទាក់អាហ្នឹងជាអឺមហាកុសលទេចិត្តល្អមហាកុសលតែបើយើងអញឹមមើលតែមកលាបការ៉ែមហើយអញឹមបន្តិចមើលស្អាតអត់អាហ្នឹងវេណាអាហ្នឹងលោភៈហ្នឹង ខ្ញុំលោកមុនលោកមុនក៏រកឲ្យញឹមក៏រកសោចអីដល់បើស្ដាប់លោកគ្រូទៅចេះសោចចេះញឹមតាមលោកគ្រូមុនមកឲ្យកញ្ញៅកញ្ញៅ ហ្នឹងហើយ គ្រូកែលោកសម្ដែងថាសេចក្តីទុកវាខ្លាចស្នាមញញឹមណាយើងញញឹមទៅវាបានសេចក្តីទុកណា ចាត្រូវហើយ យើងញឹមដាក់គេយ៉ាងណាក៏គេខឹងយើងមិនកើតដែរ ខ្ញុំពេញចិត្តជាមួយនឹងអាគេថារឿងមួយដែលលោកម្ចាស់បញ្ជូនអឺលោកម្ចាស់ណាទេទៅឲ្យនៅក្នុងភូមិដែលមានសិទ្ធិអ្នកអត់ល្អនោះហើយអឺលោកព្រះសម្មាសម្ពុទ្ធសួរថាចុះបើគេគេជេរធ្វើម៉េចទៅខាងគេគ្រាន់តែជេរជាប្រយោលមានអីហើយចុះបើគេអឺគេគប់គេអីទៅអាហ្នឹងថាគ្រាន់តែគប់ទេមានអីអាហ្នឹងខ្ញុំពេញចិត្តនឹងអារឿងហ្នឹងមែនទែន ហើយ ហ្នឹងដូច សួររហូតដល់អាយុជីវិតទៀតលោកថាបើថាបានគេប្រលេះអាយុជីវិតហ្នឹងទៅដូចជាស្រួលដែរព្រោះនឿយណាយហ្នឹងអានឹងជីវិតហ្នឹងមានអីអត់មានសារៈសោះលោកនិយាយចឹងដូចអឺជ្រះថ្លានឹងរឿងហ្នឹងប៉ុន្តែអត់ចាំឈ្មោះទេអត់ដឹងចាំឈ្មោះ ដូចព្រះប៉ុណ្ណាឯងមែនទេអ្នកគ្រូ ចា ដូចដូចដូចឈ្មោះប៉ុណ្ណាឯង ប៉ុណ្ណាបងអត់ដឹងបងអត់ចាំទេ បាន ចាំតែសាច់រឿង តែអត់ចាំ ដូចព្រះប៉ុណ្ណាខ្ញុំចាំអត់ច្បាស់ដែរព្រោះស្ដាប់រៀងយូរដែរ ចាអញ្ចឹងពួកយើងមានអីបើសម័យនេះដូចជាគ្មានអ្នកណាគេមកគប់យើងយកទំពងអីវាយយើងឯងភាគច្រើនខ្ញុំនិយាយអញ្ចឹងណាគេមានតែយ៉ាងហោចណាស់គេជេរយើងតាម Facebook ឬមួយក៏ជេរមុខយើងអីនឹងខ្យល់ណាស់ ពិតមានតែពាក្យសម្ដីប៉ុន្តែចូលចិត្ត ជាក់ស្ដែង ដាក់ ជាក់ស្ដែងខ្លាចអត់ធ្វើធ្វើចិត្តអត់បានអ្នកគ្រូយើងនិយាយវាអត់បានប៉ុន្តែជាក់ស្ដែងនេះបាទ ត្រូវហើយ ចិត្ត ជាក់ស្ដែង វាផ្សេង ចាជាក់ស្ដែងមែនអញ្ចឹងមែនដំបូងឡើងយើងអាចនឹងកើតទោសៈប៉ុន្តែបន្ទាប់ពីទោសៈមកយើងមើលមកវាមិនដែរញ័រទ្រូងមិនដែរវាវាដុតមិនដុតឆេះឆេះអារាងកាយរបស់យើងចិត្តរបស់យើងវាដុតរាងកាយយើងញ័រញីញ័រអើយ ការមើលឃើញខ្លួនជាអនត្តាហ្នឹងពិបាកបង ចា ការមើលឃើញខ្លួនជាអនត្តាបើមើលឃើញថាអញ្ចឹងมันសូវយកមកដាក់ឲ្យធ្ងន់ក្នុងខ្លួនទេ ចាប៉ុន្តែបើសិនជាយើងបានរៀនបានអីទៅយើងស្ដាប់បន្ថែមទៀតទៅណាយើងស្ដាប់បន្ថែមទៅវាជួយក្រៀកចិត្តយើងដែរពេលយើងជួបរឿងអីទៅយើងដូចធ្លាប់បានស្ដាប់ដែរដូចធ្លាប់បានស្ដាប់រឿងហ្នឹងអឺអញ្ចេះអញ្ចេះអញ្ចេះអញ្ចឹងទៅវាធ្វើឲ្យចិត្តយើងហ្នឹងអត់សូវកើតទោសៈបន្ថែមណាចង់និយាយថាកើតតែមួយគណៈពីរគណៈទៅ ចាបានប្រសើរជាងដែលយើងមិនបានស្ដាប់មិនបានរៀន ចាពេលរៀនទៅមើលឃើញសិតតែធម្មជាតិទាំងអស់ហ្នឹងតាំងពីភាសៈរហូតមកដល់ឯវិចារៈនេះមើលមានឃើញយើងអីតាបន្តិចអត់មានសោះមានសោះធម្មជាតិ ធម្មជាតិនាំសម្បយុត្តិធម៌ទៅកាន់អារម្មណ៍តែប៉ុណ្ណឹងឮតែប៉ុណ្ណឹងឮតែខណ្ឌ4ខណ្ឌ5ហ្នឹងសត្វតែប៉ុណ្ណឹងដូចអត់មានឈ្មោះយើងសោះអត់មានឈ្មោះអ្នកនេះអ្នកនោះអត់មានយើងនៅក្នុងអាធម្មជាតិហ្នឹងសោះនឹងយើងរៀនឲ្យដឹងបន្តិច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 ទៅវាធ្វើឲ្យចិត្តយើងវាអឺក្រៀកក្រៀកចិត្តណា ខ្ញុំនឹង share ជម្រាបសួរធម្មញាតិទាំងអស់គ្នាហើយឥឡូវខ្ញុំនឹងshare screen ដើម្បីយើងនមស្ការចំពោះព្រះរតនត្រ័យបន្ទាប់មកយើងចូលមេរៀនរបស់យើង អស់យើងតាំងចិត្តនមស្ការទាំងអស់គ្នាចំពោះព្រះរតនត្រ័យរួចហើយយើងចាំចូលមេរៀនរបស់យើងរីកិរិយាអ្នកមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិក្ខអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយចេតសិក52អញ្ញសមានា13ផាសៈវេទនាសញ្ញាចេតនាឯកកតាជីវតិន្ទ្រីមនសិការៈវិតកៈវិចារៈអធិមោខៈវិរិយៈបៃតិឆន្ទៈអកុសលចេតសិក14មោហៈអហិរិកៈអនោតបៈឧទ្ទចៈលោភៈទិដ្ឋិមានៈទោសៈអិសាមច្ឆរិយៈកកចៈថៃនមិទ្ធវិជកិច្ឆាសោបនចេតសិក25សទ្ធាសតិហិរិអតបៈអលោភៈអទោសៈតត្រមច្ឆតតាកាយបាសទ្ធិចិត្តបាសទ្ធិកាយលហុតាចិត្តលហុតាកាយមុទុតាចិត្តមុទុតាកាយកម្មញ្ញតាចិត្តកម្មញ្ញតាកាយបាគុញ្ញតាចិត្តបាគុញ្ញតាកាយុជកតាចិត្តជកតាសម្មាវាចាសម្មាកម្មន្តៈសម្មាអាជីវៈករុណាមុទិតាបញ្ញាចឹងយើងរៀនមេរៀនរបស់យើងនឹងដល់ត្រឹមវិចារៈយើងរៀនដល់លេខ9ហើយបាន9ចេតសិកមកហើយចឹងយើងរំលឹកមេរៀនរបស់យើងតិចសិនទៅមុននឹងយើងចូលមេរៀនថ្មីភាសៈនឹងជាធម្មជាតិប៉ះខ្ទប់រវាងអាយតនៈខាងក្នុងនិងអាយតនៈខាងក្រៅវេទនាគឺការសោយអារម្មណ៍ជាសុខជាទុក្ខជាកដាលកដាលឧបេក្ខានឹងហើយសញ្ញាគឺជាការចងចាំអារម្មណ៍មានរូបសម្លេងក្លិនរសផោថពៈធម្មអារម្មណ៍នឹងឯងហើយចេតនានឹងគឺជាការផ្គងចិត្តឡើងកាន់អារម្មណ៍ឬមួយក៏នឹងឯជាធម្មជាតិដែលដាស់តឿនសម្បយុទ្ធធម៌ឲ្យធ្វើកិច្ចការរបស់ខ្លួនអីកិច្ចចា វិញចេញណាបង ចេញទៅចំណងជើងបង មិនចឹងអូនជប់មើលបងស្តុបម្ដង គាំងជាប់ចាជប់ចេញឥឡូវចេញអូន អូខេបង បាទអរគុណច្រើនអូនអរគុណចឹងយើងមកដល់ឯកកតាឯកកតាចេតសិកនឹងវាជាធម្មជាតិដែលនាំសម្បយុទ្ធធម៌ឲ្យវាមូលទៅក្នុងអារម្មណ៍តែមួយណាហើយជីវតិន្ទ្រីចេតសិកនេះវាជាធម្មជាតិដែលថែរក្សាសម្បយុទ្ធធម៌ឲ្យតាំងនៅនិងប្រព្រឹត្តទៅបាន ចំណែកឯមនសិការៈចេតសិកគឺជាធម្មជាតិដែលដឹកនាំសម្បយុត្តិធម៌ទៅកាន់អារម្មណ៍ហើយអឺ វិ វិតកៈវិតកៈនេះគឺជាអឺ ជាការត្រេះរិះ ចាធម្មជាតិដែលត្រេះរិះត្រេះរិះអីត្រេះរិះនៅអារម្មណ៍ហើយនឹងអឺយើងម្សិលមិញយើងបានរៀនអំពីវិចារៈវិចារៈហ្នឹងគឺបើយើងនិយាយឲ្យស្រួលស្ដាប់ទៅគឺការពិចារណាពិចារណាទៅលើអារម្មណ៍នោះឯងណាអញ្ចឹងយើងរៀនមក9នេះហើយយើងមើលគឺមើលមកទាំងអស់ហ្នឹងគឺសិតតែជាធម្មជាតិហើយធម្មជាតិហ្នឹងគឺវាអឺអាស្រ័យជាមួយចិត្តកើតជាមួយចិត្តវាតែងតែនាំចិត្តឬមួយក៏នាំសម្បយុត្តិធម៌ឲ្យទៅដឹងនៅអារម្មណ៍នឹងឯងអញ្ចឹងណាហើយអឺបើបងប្អូនយើងមានការឆ្ងល់អីក៏សូមសាកសួរមកបើសិនជាអត់ទេខ្ញុំនឹងចោទជាសំណួរទៅវិញអញ្ចឹងខ្ញុំបិទ screen ប៉ុណ្ណឹងសិនបងប្អូនយើងចេះអស់ហើយណាដល់វិចារៈអត់មានឆ្ងល់អីទេឬមួយក៏មានសំណួរអីដែលយើងមិនទាន់បានដោះស្រាយយើងអាចអឺសួរបន្តិចទៅយើងចាំ12អឺមកចាំម៉ោង8:20នាទីសូមយើងចូលមេរៀនថ្មីរបស់យើងយើងអាចពិភាក្សាគ្នាបាន15នាទីបងអូនសៀងហ៊ុនជើញអូន ចា៎នេះខ្ញុំសូមជម្រាបសួរអ៊ំពូមីងបងប្អូនទាំងអស់គ្នាដែលនៅទីនេះខ្ញុំមានសំណួរមួយឆ្ងល់ថាឧបេក្ខានិងឧបេក្ខាវេទនាក៏ខុសគ្នាយ៉ាងដូចម្តេច ឧបេក្ខាហើយឧបេក្ខាវេទនា ចា៎ វាជាវេទនាតែអូនគេប្រើនៅអីឧបេក្ខាដំបូងហ្នឹងបាទឧបេក្ខាវេទនាវាដឹងតែឧបេក្ខាវេទនាហើយតែឧបេក្ខាអូនហ្នឹងអូនចង់និយាយពីឧបេក្ខានៅក្នុងព្រហ្មវិហារធម៌ឬមួយយ៉ាងម៉េច ខ្ញុំឃើញនៅក្នុងសំណួរចម្លើយរបស់អ្នកគ្រូដាក់ណាដែល ចា កន្លែងកន្លែងសោមនស្សវេទនាប្រព្រឹត្តតាមទ្វា6ណានិងទ្វារវិអេរវិមុត ចា តបមកទៀតចក្ខុវិញ្ញាណប្រកបជាមួយឧបេក្ខាសោតវិញ្ញាណប្រកបជាមួយឧបេក្ខាឃានវិញ្ញាណប្រកបជាមួយឧបេក្ខាឧបេឧបេក្ខាវិទនីហ្នឹងហើយមានវិទនីទេខ្ញុំនិយាយអត់អស់ហើយ ចា ហើយជីវហាវិញ្ញាណប្រកបជាមួយឧបេក្ខាវេទនាកាយវិញ្ញាណប្រកបជាមួយសុខវេទនានិងឧបេក្ខា កាយវិញ្ញាណអត់មានឧបេក្ខាទេមានតែសុខវេទនានិងទុក្ខវេទនាតែ វេទនានិងឧបេក្ខាអត់មានឧបេក្ខាមែនទេកូន អត់មានទេ កាយវិញ្ញាណអត់មានឧបេក្ខាទេ កន្លែងចម្លើយរបស់អ្នកគ្រូខ្ញុំខ្ញុំកត់ចម្លើយពីក្នុងកន្លែងអ្នកគ្រូខដាក់ ចា សំណួរចម្លើយហើយខ្ញុំកន្លែងណាសំខាន់សំខាន់ខ្ញុំកត់ទុកអញ្ចឹងណា ចា ហើយខ្ញុំឃើញកន្លែង កាយវិញ្ញាណអត់មានជាមួយឧបេក្ខាទេឬមួយក៏ខ្ញុំទៅសេខុសខ្ញុំអត់អត់បានតាន់បានមើលដែរនៅក្នុងអឺនៅក្នុងអឺមេរៀនទីប្រមាណអូន ខ្ញុំអត់បានកត់មេរៀនទីប្រហែលវីដេអូនេះจะខុសមួយថ្ងៃពីរថ្ងៃបីថ្ងៃ អធិស្ឋានបងខ្ញុំខ្ញុំកត់ដែរតែខ្ញុំអត់ឃើញមានអឺអឺឧបេក្ខាទេបងអឺសំណួរមួយចាបង ចឹងហ៎ ខ្ញុំ កន្លែងវេទនាហ៎ អឺកន្លែងកាយវិញ្ញាណប្រកបជាមួយនឹងសុខវេទនានិងទុក្ខវេទនាអត់មានឧបេក្ខាទេចា អអត់មានទេអូនសំណួរទី11បងប្អូន ចា សំណួរទី11អឺកាយវិញ្ញាណប្រកបជាមួយវេទនាអ្វីគឺបងចម្លើយរបស់បងដាក់ថាកាយវិញ្ញាណប្រកបជាមួយសុខវេទនានិងទុក្ខវេទនាប្រហែលអូនកត់ច្រឡំហ្នឹងអូន ចឹងប្រហែលជាខ្ញុំកត់ច្រឡំទៅដែរចា ចាអញ្ចឹងដែលដែលអូនចង់សួរហ្នឹងសួរអាក្នុងឧបេក្ខាហ្នឹងឯងបើសិនជាចំក្នុងសំណួរចម្លើយរបស់បងគឺឧបេក្ខាវេទនាហ្នឹងឯងអត់មានអីក្រៅពីហ្នឹងទេណា អូហ្នឹងហើយហ្នឹងឧបេក្ខាវិទ្យាអូប្រហែលអញ្ចឹងហើយអ្នកគ្រូ ចា ចាហើយខ្ញុំកត់ខុសខ្លួនឯងទៅយល់ច្រឡំបណ្ដោយ ចាចា OK ចា អញ្ចឹងអរគុណច្រើនអូន ដែរអ្នកគ្រូចា ហ្នឹងហើយហើយឧបេក្ខាវាអឺវាប្រកាសតាមទ្វារទាំង6ហើយនិងទ្វារវិមុតចាជម្រាបសួរអូនរតនាប៉ុន្តែកាយវិញ្ញាណ វាដឹងតែវេទនាពីរទេ គឺសុខវេទនាហើយនិងទុក្ខវេទនាវាអត់ដឹងឧបេក្ខាវេទនាទេអញ្ចឹងណាអញ្ចឹងយើងអត់មានឆ្ងល់ទេអញ្ចឹងខ្ញុំសួរហើយអញ្ចឹងអូសំណួរច្រើនណាសំណួរអឺ លោកគ្រូខ្ញុំខូចទឹកសាបមួយទៅសំណួរកប់អស់ហើយ មែនអត់ ចាឆ្ងល់ហ្នឹងប៉ុន្តែឥឡូវតថ្ងៃហ្នឹងអត់ឆ្លើយទេព្រោះទូរស័ព្ទខូចមួយបាទ អូរៀននឹងខូចទូរស័ព្ទ ខ្លាំងពេកឡើងទូរស័ព្ទខូចអស់ អត់ទូរស័ព្ទខូចឆ្លាតចេញ ហើយ ហើយបង មានណាខូចទូរស័ព្ទទៅសភៅ តើមានទូរស័ព្ទមិនឆ្លើយចេញមែននិយាយលេងមកនិយាយលេងហើយសូមបន្តទៀត ហ្នឹងចឹងយើងសួរសំណួរទៅមានឆ្ងល់អាពីសំណួរមេរៀនវិតកៈវិចារៈអីណោះខ្ញុំបានសួរសំណួរមួយដែលថាតើវិតកៈឯនិងវិចារៈនឹងវាខុសគ្នាឬដូចគ្នាហេតុអ្វីមើលមានបងប្អូនណាចេះឆ្លើយសូមអញ្ជើញហេតុអ្វីបើខុសគ្នាហេតុអ្វីបើដូចគ្នាហេតុអ្វី ពីរហ្នឹងខុសគ្នាបងខ្ញុំសូមឆ្លើយមួយជាមេនដាមួយទៀតជាសម័យខ្លួនផ្ទាល់ អញ្ចឹងណា វាដូចគ្នាមួយអ្នករៀបការមួយទៀតអត់រៀបការក៏នាំគេទៅឯងអញ្ចឹងវិតកៈហ្នឹងវាគ្រាន់តែនាំនៅអារម្មណ៍ហ្នឹងបើយើងគិតទៅលើអារម្មណ៍មួយហ្នឹងហើយដល់ពេលគិតហើយពិចារៈហ្នឹងចាប់ដើមពិចារណាឧបមាថាយើងឃើញរូបមួយអញ្ចឹងការដែលគិតលើរូបនឹងមួយឃើញគេស្អាតមួយហ្នឹងអាហ្នឹងគាត់ថាឃើញយើងគិតហើយមកអង្គុយត្រេះរិះទៀតមុខគេមិនម៉េចពណ៌គេអាលងមិនច្រមុះគេស្រួយសក់គេស្អាតអីណាណីអញ្ចឹងណាអាហ្នឹងគឺពិចារណាបាទចារណាទៅលើអ្វីដែលយើងបានឃើញបានលើបានដឹងហ្នឹងឯងអញ្ចឹងវាអត់អាចដូចគ្នាបានទេសភាពធម៌ហ្នឹងខុសគ្នា ចា តែយើងតើយើងច្រឡំតែធម៌អត់ចេះច្រឡំទេបាទគុណបងខ្លីៗប៉ុណ្ណឹង អរគុណច្រើនអរគុណ អញ្ចឹងវិតកៈហ្នឹងមិនមែនជាការត្រេះរិះទេគ្រាន់តែយើងនិយាយឲ្យខ្លីទៅគឺលើកចិត្តទៅកាន់អារម្មណ៍ ចា ប៉ុន្តែវិតកៈហ្នឹងអត់តន់ត្រេះរិះទេអញ្ចឹងហ៎បង វាត្រេះរិះតាអូនវាទៅប៉ះនឹងអារម្មណ៍រឿយរឿយតាវាគ្រាន់តែអត់មានអត់ល្អិតល្អន់ដូចពិចារណាអីចឹងណា បើខ្ញុំគិតបើសិនជាត្រេះរិះអាហ្នឹងលើកទៅកាន់អារម្មណ៍លើកទៅកាន់ហើយបានចូលមួយទៀតពិចារៈហ្នឹងការត្រេះរិះ ពិចារណា ពិចារណាពិចារណាហើយនឹងត្រេះរិះហ្នឹងវាជាមួយគ្នាអត់បងបើយើងនិយាយជា បើយើងនិយាយពាក្យខ្មែរទៅវាដូចថាវាស្តៀងគ្នាប៉ុន្តែបើតាមសភាវៈរបស់វាវាអត់ស្តៀងគ្នាទេវាគ្រាន់តែជួយធ្វើការឲ្យគ្នាណាណាហ្នឹងហើយដូចថាមួយអ្នកនាំទៅហើយមួយទៀតវាអ្នកពិចារណាអីចឹងទៅប៉ុន្តែអ្នកនាំទៅក៏វាត្រេះរិះដែរហ្នឹងហើយវាក៏បានទៅដល់កន្លែងហ្នឹងដែរចឹងនិយាយចឹងណាចាអាត្រេះរិះហ្នឹងក៏វាទៅបានទៅដល់នឹងអារម្មណ៍ហ្នឹងដែរវាត្រេះរិះអារម្មណ៍ហ្នឹងដែរ លើ ចា បើគ្រាន់តែលើកចិត្តខ្ញុំគិតថាជំហានដំបូងគាត់លើកចិត្តទៅ វាលើកចិត្តហើយវាប៉ះនឹងអារម្មណ៍រឿយរឿយអូនវាខ្ទប់នឹងអារម្មណ៍រឿយរឿយនេះមើលឃើញអាលក្ខណៈតិចតកៈលេខ2មានការធ្វើឲ្យចិត្តប៉ះខ្ទប់អារម្មណ៍ជារឿយរឿយជាកិច្ចហ្នឹងហើយអញ្ចឹងតួនាទីរបស់វាគឺមានតួនាទីធ្វើឲ្យចិត្តនិងអារម្មណ៍ប៉ះគ្នាជារឿយរឿយចឹងអញ្ចឹង ចាបង ហ្នឹងហើយ អញ្ចឹងវាស្តៀងគ្នាខ្លាំង ចាវាមើលទៅវាស្តៀងគ្នាតែសភាវៈវាអត់ទេ វាស្តៀងគ្នាតែវាមិនដូចគ្នា វាមិនដូចគ្នា បាទឧបមាដូចថាយើងទៅតាក់ទងធ្វើការងារនៅក្នុងរោងចក្រមួយបាទហើយដល់យើងទៅដល់យើងទៅតាក់ទងអាមេរិកាគេហ្នឹងឲ្យគេនាំយើងទៅដល់កន្លែងរោងចក្រហ្នឹងអញ្ចឹងណាទៅដល់កន្លែងរោងចក្រទៅយើងហើយនឹងនៅក្នុងរោងចក្រហ្នឹងយើងតំណងខ្លួនយើងទៅអាកិច្ចការអាមេរិកាដែលដឹកនាំទៅហ្នឹងអស់តួនាទីហើយត្រឡប់មកវិញមកយើងហ្នឹងក៏ទៅជួប ហើយទៅធ្វើការងារអីជាមួយគេអានោះឧទាហរណ៍ដូចអញ្ចឹងណាអាវិតកៈហ្នឹងដូចជាមេការអ្នកដឹកនាំអីចឹងទៅហើយអាវិចារៈហ្នឹងគឺជាអាចិត្តមួយទៀតដូចជាអ្នកទៅធ្វើការអញ្ចឹងអាហ្នឹងឧទាហរណ៍អញ្ចឹងណាប្រៀបធៀបអញ្ចឹងយល់ទេអញ្ចឹងហើយប្រៀបធៀបអញ្ចឹងវាតំណងទេក្មួយរតនៈអាចអាចថាវាស្តៀងហ្នឹងទេ ហើយលោកពូត្រូវហើយសម្រាប់ខ្ញុំគិតអញ្ចឹងដែរ ហ្នឹងហើយហើយបើបើឆ្លើយដូចក្មួយឯងខ្ញុំខ្ញុំក៏ OK ដែរអញ្ចឹងវាដូចថាអ្នកនាំទៅឬក៏ដូចជាអ្នកផ្លូវចៅមហាអញ្ចឹងហ្នឹងដំបងឡើងមុននឹងទៅតដឹងកូនគេអញ្ចឹងយើងមានអ្នកផ្លូវចៅមហាហ្នឹងទៅចរចាតាក់ទងជាមួយនិបាយរួចរាល់អស់អញ្ចឹងទៅពីផងពីងហើយក៏អាកូនកន្លោះនិងកូនក្រមុំហ្នឹងក៏បានសម្រេចថាវាជាគូអឺដៃគូជីវិតអីអីអញ្ចឹងតទៀតទៅហ្នឹងហើយអាហ្នឹងបានន័យថាអវិតកម្មដូចជាអ្នកផ្លូវចៅមហារីឯអាការសម្រេចការងារហ្នឹងគឺនៅលើអាអវិជ្ជារៈហ្នឹងគឺកូនកន្លោះកូនក្រមុំអញ្ចឹងឧទាហរណ៍អញ្ចឹងយល់បានទេអញ្ចឹងអ្នកអ្នកឆ្ងល់ ចាអ៊ំបើយល់ដូចក្បោះក្បាយដែរតែនៅតែគិតវាមិនវាមិនចង់ដាច់ស្រេច ទៅដល់ ហ្នឹងហើយ នៅតែបែងចែកចង់បាញ់ ហ្នឹងហើយ មួយដែរ អ៊ំចាំគិតតាមក្រោយទៀតចាអរ បាទ គុណ ប៉ុន្តែខ្ញុំសូមជម្រាបជាផងដែរថាសម្រាប់អាចិត្តហើយនឹងចេតសិកអាចេតសិកនិងចេតសិកហ្នឹងដូចថាយើងចង់ឲ្យញែកឲ្យដាច់ពីគ្នាហ្មងអត់បានទេញែកអត់បានទេឧមាថាអាវិតកៈហ្នឹងមើលអាអាហ្នឹងយើងនិយាយឲ្យដាច់ប៉ាត់ហ្មងហ្មងថាវាម៉េចអាអវិចារៈហ្នឹងវាម៉េចអាហ្នឹងអាកន្លែងកន្លែងដែលយើងញែកពីគ្នាហ្នឹងអាហ្នឹងវាជារឿងបាក់ដោយសារពួកគាត់ហ្នឹងវាជានាមធម៌អញ្ចឹងណា វាអត់ដូចរូបធម៌ទេបើរូបធម៌យើងអាចញែកឲ្យវាច្បាស់លាស់អីបានប៉ុន្តែអាហ្នឹងវាពិបាកនិយាយវាពិបាកញែកឲ្យដាច់ពីគ្នាវាអត់អត់ងាយយល់ឬក៏អត់អត់ងាយញែកឲ្យដាច់ពីគ្នាបានទេអាហ្នឹងដាក់ប្រាជ្ញលោកប្រាប់មកថាអញ្ចឹងដែរប៉ុន្តែយើងសិក្សាឲ្យដឹងបានយើងសិក្សាទៅឲ្យដឹងទោះទោះអញ្ចឹងសិនដែរហើយបើថាវានៅសាក់ទៅអាហ្នឹងចាំទៅមុខបន្តិចទៀតហ្នឹងហើយកាលណាយើងទៅមុខច្រើនទៅវាងាកមកក្រោយបានយើងឃើញថាអូអាហ្នឹងអញ្ចឹងសោះណា ពីដើមនេះអត់យល់សោះបាទឥឡូវស្រាប់តែមើលឃើញច្បាស់ថាអញ្ចឹងអាហ្នឹងវាអញ្ចឹងអញ្ចឹងយើងតទៅមុខទៀត ចាអរគុណអ៊ំ សុំសួរមួយដែរអ្នកគ្រូ ចាអ្នកមីងអញ្ជើញ តែកន្លែងអឺវិចារៈចេតសិកកើតក្នុងចិត្ត66ដួងอะហើយវាចេញมันកើតក្នុងចិត្តអឺ55ដួងផ្សេងទៀតទេកន្លែងហ្នឹងអត់យល់ទេ ហេតុអីណាហេតុអីបានវាអត់ទៅកើត អឺអញ្ចឹងអ្នកមីងដឹងថាចិត្តទាំងអស់មានប៉ុន្មានដួងចុះ ចិត្តមាន89ដួង តែដល់អាហ្នឹងដាក់ពឹស្ដាប៉ុន្មាន ពឹស្ដាអត់ដឹង យក121 21អ្នកមីង អ 121 21 អញ្ចឹងបើវាកើតនៅក្នុងចិត្ត66ដួងយើងមិនកើតប្រហែលដួងយើងអត់យកអា89ទេពីព្រោះអឺចិត្តហ្នឹងវាកើតនៅក្នុងឈានណានៅក្នុងឈានលោកុត្តរៈយើងរាប់5 5ហ្មង8 8អ8គុណនឹង5 5អង្គឈាន5អញ្ចឹងទៅយើងអត់អាចរាប់យក8ទេយើងត្រូវរាប់យកអឺជាពឹស្ដាដល់អញ្ចឹងយើងអត់អត់គិត89ទេអញ្ចឹងយើងគិត121អញ្ចឹងបានន័យថាវិចារៈហ្នឹងវាកើតក្នុងចិត្ត66ដួងអញ្ចឹងมันកើតប្រមាណដួងគឺយកអា121ហ្នឹងដកនឹង66ទៅវាមិនកើត55ដួងនៅក្នុងចិត្តនៅក្នុងចំណោមចិត្ត121ដួងហ្នឹងណា អូយកមកដកវិញ ចាយកអាកើតហ្នឹងហើយយកអាទាំងអស់ដកនឹងអាអាកើតទៅវាស្មើនឹងអាមិនកើតអី ហ្នឹងហើយ ចា ចាអរគុណអរគុណចា ចាយើងដឹងប៉ុណ្ណឹងសិនទៅពីព្រោះឲ្យចាំតទួរលេខសិនទៅហើយចាំយើងទៅរៀនចិត្តសូមយើងដឹងថាអូអានេះ66វាមានអានេះមានអានេះអញ្ចឹងណាតែយើងត្រូវចាំតួរលេខសិនចុះព្រោះយើងកំពុងតែរៀននៅក្នុងចេតសិកទេ ចេតសិកក្នុងចេតសិកវាមាន66ដល់ពឹស្ដា121ចា វាកើតក្នុងចិត្ត66ដួងអ្នកមីងបានន័យថា ចិត្តកើតក្នុងចិត្ត66ដួងតែបើយើងនិយាយដោយពឹស្ដាវា121 ចា ហើយបើយើងចែកជាមួយអឺអឺកើតក្នុងចិត្ត50 55 5ដួងទៀតអាហ្នឹងចែកចឹងហ៎ 55ដួងគឺវិតកៈតែវិតកៈកើតក្នុងចិត្ត55ដួងហើយវិចារៈកើតក្នុងចិត្ត66ដួងមិនកើតក្នុងក្នុងចិត្ត55ដួង ហ្នឹងហើយហ្នឹង ចា ចាចាអរគុណ ចាអរគុណច្រើនអ្នកមីងលោកពូជួនសំអាត ខ្ញុំយល់ឃើញអញ្ចេះណាគ្រូខ្ញុំបកក្រោយបន្តិច ចា វិតកៈហ្នឹងគឺការត្រេះរិះការត្រេះរិះក្នុងអារម្មណ៍ហើយវិចារៈគឺការពិចារណាដូចដូចជាយើងមានគម្រោងថាទៅធ្វើផ្ទះអញ្ចឹងធ្វើផ្ទះហ្នឹងវាជាតួវិតកៈត្រេះរិះដល់ពេលដល់ពេលយើងចាប់ដើមធ្វើយើងពិចារណាថាការងារហ្នឹងវាត្រូវមានអីខ្លះនៅក្នុងផ្ទះហ្នឹងនឹងខ្ញុំលើកពីជាងអញ្ចឹងពេលធ្វើហ្នឹងយើងពិចារណាក្នុងការងារដែលយើងត្រូវធ្វើហ្នឹងវាខុសគ្នាអញ្ចឹងគឺអញ្ចឹងវិតកៈហ្នឹងវាដូចជាគម្រោងតែវិចារៈនេះវាល្អិតជាងវាពិចារណានៅក្នុងគម្រោងហ្នឹងពិចារណាក្នុងអារម្មណ៍ខ្ញុំយល់ឃើញអញ្ចឹងត្រូវ ចឹងហើយ ត្រូវ ចាត្រូវត្រូវ ហើយ ត្រូវចា ហ្នឹង ត្រូវ ហើយយល់ចឹងត្រូវហើយ ហ្នឹងហើយពីព្រោះកាលយើងរៀបចំគម្រោងយើងគ្រាន់តែព្រៀងព្រៀងអាហ្នឹងដល់វិតកៈវាស្មើដូចយើងព្រៀងណាគេហៅយើងព្រៀងព្រៀងសិនទេណាដល់ពេលវិចារៈអាហ្នឹងបានយើងធ្វើសម្រាប់ឲ្យវាคล้ายទៅជារឿងមួយវាល្អិតល្អន់សម្រាប់យកជាការតែម្ដងណា ព្រោះយើងព្រោះមើលក្នុងក្នុងបន្ទាត់ឋានវាអញ្ចឹងដែរណាគ្រូវា ចា វាតំណងអញ្ចឹង ចាហ្នឹងហើយ បាទ អរគុណច្រើនលោកពូអរបងអូនមេងហង បាទបាទខ្ញុំសុំសុំមួយឲ្យឯងវិតកៈវិចារៈដែលកើតក្នុងចិត្ត55និង66ដួងហ្នឹងតើវាកើតនៅក្នុងលោកតរៈចិត្តអត់ មាន មាន ពីព្រោះលោកតរៈចិត្តវាមានអង្គឈាននោះអង្គឈានគឺមានពាក្យវិមានវិតកៈវិចារៈហ្នឹងឯង អញ្ចឹងអាហាបើអឺបើថា55អញ្ចឹងបើយើងនិយាយជាសង្ខេបប្រហែលវិញអញ្ចឹងអត់អត់ដក អត់អត់អឺយើងអាចនិយាយសង្ខេបដូចជាចាំមើលបងគិតមើលពីព្រោះបើសិនជាក្នុងអង្គឈានលោកតរៈបើយើងនិយាយដោយសង្ខេបប្រហែលជាបានពីព្រោះអង្គ មកម្ ឈានយើង នេះមកមកសូត្រមិនសូត្រមកលេខ អត់កោតអត់ចង់និយាយអត់កោតទាំង40ហ្នឹងទេបង អត់ទេវាអត់កើតទាំង40ទេអូនពី ទៅបាទគិត និយាយ តិច ថាបើសិនជាវិតកៈអានេះយើងនិយាយទៅខ្លាចបងប្អូនយើងឈឺក្បាលណា បាទចាំពេលក្រោយបងអញ្ចឹងអី អត់អីចាំខ្ញុំផ្ញើឲ្យចាំខ្ញុំផ្ញើឲ្យតែយើងរាប់តែដោយពឹស្អាសិនទៅកុំឲ្យបងប្អូនយើងឈឺក្បាល វិតកៈហ្នឹងអាហ្នឹងប្រៀបដូចថាអឺគិតដដែលសំរឿងអាហ្នឹងវិតកៈហ្នឹង ចា ហើយបើវិចារៈអាហ្នឹងអាហ្នឹងអ្នកមានរឿងហ្មង ហ្នឹងហើយហ្នឹងហើយ អូខេអរគុណច្រើន បូកផ្សំបូកផ្សំទៅវិតកៈនឹងបូកផ្សំបូកផ្សំវានាំចិត្តទៅកាន់អារម្មណ៍ជារឿយរឿយនឹងឯងវាបូកផ្សំបូកផ្សំដល់ពេលពិចារណាហ្នឹងទៅបានគេពិចារណាគេល្អិតល្អន់គេគិត ឃើញ បាន រឿង ល្អិតល្អ តែម្ដង ន់ច្បាស់ ឲ្យកំឡុងទៅយកមកគិតដដែលដដែលធ្វើឲ្យមានកំហឹងធ្វើឲ្យស្រឡាញ់អីចឹងដោយសារ ចា គិតដដែលដដែល ចា បាទកន្លងទៅទៅវា ហ្នឹង ផុត ហើយ ទៅ អា បាទ ហ្នឹងហើយអាអាសម្រាប់ហ្នឹងវាជាវិចារៈហ្នឹងហើយអាដំបងវាជាវិតកៈអញ្ចឹងដែលដែលក្នុងន័យគាត់និយាយអញ្ចឹងមានន័យអញ្ចឹងហើយត្រូវហើយ ហ្នឹងហើយ នៅបន្តិចទៀតតែបន្តិចទៀតជាប់តាណាចាំយើងដោះទៅហ្នឹង ចា ក៏ពិតអញ្ញសមាណាចេតសិកហ្នឹងពិបាកយល់ព្រោះសភាវៈហ្នឹងយើងមិនអាចដូចថាយើងពិបាកយល់ព្រោះយើងអត់ប៉ះប៉ះដូចថាអត់ថារាល់ថ្ងៃអត់អត់ apply ផ្ទាល់អញ្ចឹងណាបើអកុសលចេតសិកបន្តទៀតអាហ្នឹងលោភៈទោសៈអីឃើញច្បាស់ច្បាស់ហ្មង បាទ ហ្នឹងយល់ច្បាស់ជាងអឺ13នេះអូខេអរគុណច្រើនបង ចាអរគុណពីព្រោះអា13នេះវាភាគច្រើនវាជួយធ្វើការឲ្យគេដែរហ្នឹងវាស្មើស្មើជាមួយគេ ចឹងអរគុណ Galaxy J7 ចាជ្រាបសួរទាំងអស់គ្នាខ្ញុំមានសំណួរមួយយើងរៀនពីចេតនាអាហ្នឹងនៅក្នុងសัพសัพសัพអីគេអូនសัพសាអត់សัพពសាសាធារណៈចិត្តមិនចឹងអូន ចាសัพពចិត្តសាធារណៈ ថ្មីថ្មីនេះមានមានរឿងមួយកើតនៅក្នុងខួរក្បាលបងដែលយើងស្ដាប់ចម្រៀងអីមួយចឹងណាអាអាឃ្លាមួយហ្នឹងវាចិត្តតែនៅក្នុងខួរយើងចឹងទៅដែលទាញមកវិញថាអូអានេះវិតកៈឬក៏ចេតនាដូចថាវាចេះមកក្នុងខួរយើងថាកុំគិតវាគិតពីរឿងមេរៀនវិញចាហ្នឹងអាហ្នឹងចូលមួយណា អត់ត្រេះរិះហ្នឹង ចូលអញ្ចឹងចូលអាហ្នឹងចូលវិតកៈវិញណាអូន ចាបើចេតនាផ្សេងយើងចេតនាយើងផ្គងចិត្តថាយើងធ្វើអីមួយអីមួយអញ្ចឹងណាដូចយើងមុនចូលគេអញ្ចឹងយើងផ្គងចិត្តថានមស្ការចំពោះព្រះរតនត្រ័យឬមួយក៏មុនយើងធ្វើម្ហូបអញ្ចឹងយើងផ្គងចិត្តថាយើងរៀបចំនេះរៀបចំម្ហូបនេះម្ហូបនោះដាក់អានេះក្បែរខ្លួនដាក់អានោះក្បែរខ្លួនអញ្ចឹងណាមុននឹងយើងងូតទឹកអញ្ចឹងយើងរៀបចំខ្លួនថាយើងត្រូវធ្វើអីធ្វើអីហ្នឹងណាអាហ្នឹងជាតួចេតនាព្រោះចេតនាវាជាតួកម្មជាតួឲ្យកើតអកុសលឬមួយក៏កុសលតែបើវិតកៈគឺត្រេះរិះយើងជួបរឿងអីទៅយើងយកមកត្រេះរិះម្ដងហើយម្ដងទៀតទៅត្រេះរិះយូរទៅคล้ายទៅជាខំស្បប់ស្រឡាញ់អីចឹងទៅណាអាហ្នឹងហៅថាត្រេះរិះ អូខេអូនអរគុណច្រើន អរគុណបងអញ្ចឹងយើងម៉ោងយើង25ហើយអញ្ចឹងយើងចូលមេរៀនថ្មីរបស់យើង បងសុំ screen ឲ្យធំតិចបងសុំ screen ឲ្យធំតិច ចាចាចុំខ្ញុំដាក់សិនអូខេនេះប៉ុណ្ណេះបានទេធំជាងហ្នឹងអស់ហើយ100 បានបងបាន បានបងបាន អរគុណអញ្ចឹងយើងថ្ងៃនេះយើងរៀនមេរៀនចាយើងរៀនមេរៀនថ្មីគឺរៀនពីនៅក្នុងក្រុមបិទមួយញូតមួយសិន បងអូនណាបិទញូតឮសំឡេងខាន ចាអញ្ចឹងយើងរៀនអំពីចេតសិកមួយនៅក្នុងក្រុមបញ្ញសមានា13ប៉ុន្តែវានៅក្នុងពួកបកិនកៈចេតសិកដែលជាចេតសិករត់រាយមិនច្បាស់លាស់កើតមិនបានគ្រប់ចិត្តគឺនៅក្នុងលេខរៀងទី3នៃចេតសិកទាំង6ហ្នឹងដែលមានឈ្មោះថាអធិមោខៈចេតសិកអធិមុច្ចនំអធិមុច្ចនំហ្នឹងបកប្រែថាអធិមោខោហ្នឹងឯងឬមួយក៏យើងអានថាអធិមោខៈការបង្អោនចិត្តទៅឬជឿយ៉ាងសុបឈ្មោះថាអធិមោខៈអញ្ចឹងនេះគឺជាអត្ថន័យរបស់អធិមោខៈបានន័យថាជាការបង្អោនចិត្តទៅឬជឿយ៉ាងសុបនឹងឈ្មោះថាអធិមោខៈនឹងអត្ថន័យរបស់វាដោយសារវាជាចេតសិកមួយនៅក្នុងក្រុមអញ្ញសមានាអញ្ចឹងចេតសិកហ្នឹងវាមានភាពស្មើជាមួយគេវាមិនមែនជាធាតុល្អឬមួយក៏ធាតុអាក្រក់អីទេវាមិនមែនជាចេតសិកល្អឬមួយក៏វាចេតសិកអាក្រក់ទេប៉ុន្តែវាអាចចូលរួមបានគ្រប់ចិត្តល្អនិងចិត្តអាក្រក់ដែរណាអញ្ចឹងវាមិនមែនជាតិចឃើញថាជឿសុបហ្នឹងសុបបើវាកើតនៅក្នុងអកុសលទៅក៏វាសុបទៅនឹងរឿងអកុសលទៅបើវាកើតនៅក្នុងជាមួយពួកសទ្ធាសតិអីក៏វាសុបទៅជួយគ្រប់គ្រងគេឲ្យកើតរឿងអកុសលអីចឹងទៅរឿងបុណ្យរឿងទានរឿងសិលរឿងអីចឹងទៅណាចឹងយើងមើលធំពេកយើងមើលលក្ខណៈតិចតកៈរបស់អធិមោខៈលេខ1សន្និដ្ឋានលក្ខណោ មានការដាក់ចិត្តសុខឬសម្រេចសន្និដ្ឋានអញ្ចឹងកាលណាដែលអធិមោខៈនឹងវាកើតគឺវាកើតនៅក្នុងចិត្តដូច្នេះវាក៏មានលក្ខណៈនាំចិត្តឲ្យសុខឬសម្រេចបានន័យថាបើកវងកញ្ចក់លោកចាត់ថាដាក់ថាសន្និដ្ឋានណាយើងពាក្យខ្មែរយើងហៅថាសន្និដ្ឋានសន្មត់កំណត់យកសម្រេចថាអញ្ចឹងជាលក្ខណៈលេខ2អសង្ឃសម្បនិរសោមានការមិនសង្ស័យឬមិនក្លែងក្លងជាកិច្ចអញ្ចឹងកាលណាអធិមោខៈកើតនៅក្នុងចិត្តណាហើយគឺមានលក្ខណៈមិនសង្ស័យទេហើយមិនក្លែងក្លងគឺមមតែម្ដងមមនៅក្នុងរឿងហ្នឹងឯងណាលេខ3វិនិច្ឆ័វិនិច្ឆយៈបច្ចុប្បដ្ឋាណោមានការចុះចិត្តសុខឬកាត់សេចក្តីជាអាការៈប្រកបអញ្ចឹងកាលណាអធិមោខៈនឹងប្រកាសឡើងគឺបានសេចក្តីថាចិត្តនឹងគឺសុបទៅក្នុងអារម្មណ៍នឹងតែម្ដងគឺកាត់សេចក្តីយោណាអាការៈប្រកបរបស់វាលេខ4សន្និធេយៈធម្មៈបតដ្ឋាណោអញ្ចឹងបតដ្ឋានរបស់វាគឺមានធម៌ដែលគប្បីសម្រេចឬសន្និដ្ឋានជាហេតុចិត្តនៅក្នុងហ្នឹងធម៌ដែលគប្បីសម្រេចឬសន្និដ្ឋានជាហេតុចិត្តហ្នឹងគឺវាតតែមានរឿងដែលត្រូវសន្និដ្ឋានបានវាអាចសន្និដ្ឋានបានណាវាតតែដូចជាមានបញ្ហាអីរឿងរ៉ាវហេតុអីអ្វីមួយព្រឹត្តិការណ៍អ្វីមួយមកប្រកាសទៅអាចសន្និដ្ឋានឬមួយក៏កាត់សេចក្តីបានណាអញ្ចឹងខាងក្រោមនេះគឺអធិមោខៈនេះជាបដិបៈនិងវិជកិច្ឆាអញ្ចឹងបដិបៈបានន័យថាវាប្រឆាំងហើយវាផ្ទុយក៏បានដែរអធិមោខៈនេះគឺផ្ទុយជាមួយនឹងវិជកិច្ឆាអញ្ចឹងវិជកិច្ឆាយើងមិនតាន់បានសិក្សាទេប៉ុន្តែខ្ញុំសូមប្រាប់ត្រួសថាវិជកិច្ឆានេះគឺជាចេតសិកដែលកើតនៅក្នុងចិត្តសង្ស័យនៅក្នុងគុណព្រះរតនត្រ័យមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាដើមណាប៉ុន្តែដោយសារអធិមោខៈនេះគឺវាបដិបៈឬមួយក៏វាមិនស្របឬមួយប្រឆាំងជាមួយនឹងវិជកិច្ឆាបានន័យថាអធិមោខៈនេះគឺមានការជឿសុបតែម្ដងគឺគ្មានការសង្ស័យទេកាលណាវាកើតក្នុងចិត្តណាគឺធ្វើឲ្យចិត្តនឹងសុបទៅក្នុងអារម្មណ៍តែម្ដងណាអញ្ចឹងខ្ញុំបញ្យល់ប៉ុណ្ណឹងហើយយើងបន្តហើយយើងនឹងពិភាក្សាគ្នាបើបងប្អូនមានការចម្ងល់អីសូមអញ្ជើញសួរពីព្រោះបើសិនជាខ្ញុំទុក slide នេះខ្ញុំមើលឃើញអត់ឃើញមុខបងប្អូនថាបងប្អូនណាលើកដៃទេអញ្ចឹងខ្ញុំសូមបិទសិនព្រោះបងប្អូនយើងសុទ្ធតែមានសភៅទាំងអស់គ្នានេះបងអូនសៀងហ៊ុនបើកញូតអូនបើកញូតអូនបើកញូតបងបើកមីក្រូហ៎បងចាមានសួរម្ដងទៀតទាំងអស់គ្នាដែលអធិមោខៈហ្នឹងកើតទាំងអកុសលចិត្តនិងកុសលចិត្តមែនទេចាខ្ញុំភ្លេចប្រាប់អធិមោខៈហ្នឹងគឺវាអត់កើតតែចិត្ត11ដួងទេអញ្ចឹងណាអញ្ចឹង11ដួងហ្នឹងយើងយក89ដក11ដួងចេញទៅស្មើនឹងប្រមាណ77 78អញ្ចឹងបានន័យថាមោខៈហ្នឹងវាកើតនៅក្នុងចិត្ត78ដួងឬមួយក៏110ដួងហេតុអីក៏110ដួងព្រោះ78យើងដកនឹងលោកុត្តរៈ8ទៅបូក140អញ្ចឹងស្មើនឹង140 110អញ្ចឹងវាកើតក្នុងចិត្ត78ដួងឬ110ដួងវាអត់កើតនៅក្នុងចិត្ត11ដួង11ដួងមានអីខ្លះមានពួកទ្វិបញ្ចវិញ្ញាណពួកភ្នែកវាអត់កើតនៅត្រង់ភ្នែកនេះទេខណៈយើងឃើញរូបល្អក្តីអាក្រក់ក្តីក៏អធិមោខៈអត់កើតដែរខណៈយើងឮសំឡេងល្អអាក្រក់អីក៏អធិមោខៈអត់កើតដែរខណៈយើងធំក្លិនស្អុយធំក្លិនអាក្រក់អីហ្នឹងណាក៏ដែលយើងហៅថាខៀនវិញ្ញាណហ្នឹងពីដួងហ្នឹងគឺវាអត់មានអធិមោខៈកើតទេខណៈយើងដឹងរសដែលមានឈ្មោះថាជីវហាវិញ្ញាណពីដួងហ្នឹងក៏អធិមោខៈវាអត់កើតដែរខណៈមហាពុទ្ធរូប3ប៉ះពាល់កាយរបស់យើងគឺកាយវិញ្ញាណ2ប្រកាសឡើងហ្នឹងក៏អត់មានអធិមោខៈដែរហើយនឹងចិត្តមួយទៀតគឺចិត្តសង្ស័យនោះគឺចិត្តមោហៈនៅក្នុងមោហៈមូលចិត្តហ្នឹងគឺដែលមានវិជកិច្ឆាលោភៈមូលចិត្តដួងទី1 មានវិជកិច្ឆាសម្បយុទ្ធហ្នឹងក៏អត់មានអធិមោខៈដែរពីព្រោះវាប្រឆាំងផ្ដាច់មុខតែម្ដងជាមួយអធិមោខៈហ្នឹងណាដូច្នេះអត់កើតនៅក្នុងចិត្ត11ដួងទេប៉ុណ្្នឹងឯងផុតពីហ្នឹងគឺវាកើតនៅក្នុងអកុសលវាកើតនៅក្នុងកុសលវាកើតនៅក្នុងវិបាកវាកើតនៅក្នុងកិរិយាអញ្ចឹងវាកើតទាំង4ជាតិតែម្ដងណាអញ្ចឹងអឺម៉ាឡេណា ជម្រាបសួរអ្នកគ្រូជម្រាបសួរមិត្តធម៌ទាំងអស់គ្នាខ្ញុំសិស្សថ្មីឯងខ្ញុំគ្រាន់តែចង់ស្ដាប់ថ្ងៃនេះហើយខ្ញុំចង់សួរថាម៉ោងហ្នឹងអ្នកគ្រូបង្រៀនពីចិត្តដែរ អត់ទេពួកយើងបង្រៀនពីបរិច្ឆេទទី2គឺចេតសិកបរមត្តហើយយើងរៀនបាន9មកហើយ9ចេតសិកមកហើយ ចាចានឹងរៀនបានច្រើនណាស់អញ្ចឹងខ្ញុំទៅចាប់ដើមឯងគ្រាន់តែខ្ញុំដឹងថាភាពខុសគ្នា between ចិត្តនិងចេតសិកហ្នឹងហើយម្ល៉េះហើយខ្ញុំចង់រៀនបន្តទៅទៀតប៉ុន្តែខ្ញុំសុំគ្រាន់តែស្ដាប់ទេ ចា ចាអរគុណចា ចាអរគុណច្រើនចាជម្រាបលាអរគុណ គាត់តែស្ដាប់ប៉ុណ្ណឹងក៏ឲ្យដែរឲ្យសុំហើយចេះតែឲ្យ បងស្រីគាត់នៅអាមេរិកបងស្រីគាត់ ហ្នឹងបាទបាទហើយខ្ញុំសុំ បញ្ជាក់ បន្ថែម សិនមើលអមសូមឲ្យបង ទៅបញ្ជាក់ ចិត្តដែរហើយនឹងមិនកើតប្រមាណដួងមិនក៏អត់ទាន់ មិនកើត11ដួងអូននៅទ្វិបញ្ចវិញ្ញាណ10ជាមួយនឹងមោហៈមូលចិត្តដួងទី1គឺចិត្តដែលសម្យុទ្ធជាមួយវិជ័យកិច្ឆា11ដួង ត្រៀមសំណួរព្រឹកហ្នឹងហ៎បង ត្រៀមចេះហើយឥឡូវប្រាប់អស់ហើយណាអត់មានលាក់អីបន្តិចអត់មានលាក់តែចាំទុកស្អែកអីទេអត់មានលាក់អីអញ្ចឹងប្រាប់អស់ហើយគាត់ស្អែកឡើងដាក់ហើយ ក្នុងចិត្ត11ដួង ចាអូនចិត្ត11ដួងនឹងមាន ជួយរាប់ ភ្នែក2 ក្នុងចិត្ត11 មានតាមភ្នែកតាមភ្នែក2ដួងតាមត្រចៀក2ដួងច្រមុះ2ដួងតាមអណ្ដាត2ដួងតាមកាយ2ដួងហើយនឹងមោហៈមូលចិត្តដួងទី1 ទី1ចឹងសល់ម៉ានគឺវាអាចកើតបានទាំងអស់បងណាក្នុង កើតទាំងអស់ 21ដួងហ្នឹង ចា អា11ដួងនេះអាហ្នឹងវាជាកន្លែងដែលវាអត់កើត ចា ហើយខ្ញុំជួយបញ្ជាក់បន្ថែមចេះថាយើងឆ្ងល់ទេថាហេតុអីបានជាវាអត់ទៅកើតជាមួយវិជាកិច្ឆាអាកន្លែងហ្នឹងវាជាកន្លែងដែលគួរឲ្យឆ្ងល់ថាម៉េចអាហ្នឹងបានវាមិនទៅកើតក្នុងកន្លែងហ្នឹងបានជាចេតសិកហ្នឹងវាអត់ទៅកើតជាមួយវិជាកិច្ឆាហ្នឹងដោយពាក្យថាអធិមោខៈហ្នឹងគឺវាជឿសុបតែម្ដងអញ្ចឹងបានន័យថាអាជឿសុបហ្នឹងគឺវាអត់សង្ស័យទេណាវាអត់មានសង្ស័យទេតិចលោចេះតិចលោចយអត់ទេវាអត់សង្ស័យអាហ្នឹងតែវាកើតឡើងគឺវាសុបចឹងហ្មងប៉ុន្តែគាត់ថាការសុបរបស់វាហ្នឹងបើសិនជាវាទៅខាងកុសលក៏វាសុបទៅខាងកុសលប៉ុន្តែបើវាមកខាងអកុសលបើវាសុបមកខាងអកុសលមកខាងអកុសលឧទាហរណ៍ដូចយើងជឿថាឲ្យលោកស្រោចទឹកមានសេរីសួស្តីឬក៏យើងទៅបន់អតាតាជួយយើងចេះចោះឬក៏យើងសែនព្រេនអីផ្សេងផ្សេងពិតជាបានផលអីចឹងអាហ្នឹងហ្នឹងចឹងហេតុដែលវាមិនទៅកើតជាមួយវិជាវិឆានដោយសារខ្លួនវាហ្នឹងគឺជាតាកើតឡើងគឺជាអ្នកជឿសុបចឹងហ្មងគឺអត់មានសង្ស័យទេចឹងហើយបានវាមិនកើតរួមជាមួយវិជាវិឆាអាហ្នឹងសូមបញ្ជាក់បន្ថែមកន្លែងហ្នឹងបន្តិចប៉ុណ្ណឹងត្រូវដឹងខុសនេះមួយរតនៈមួយចនាអីចូលទៅ បាត់ស្ងាត់ប្អូនចនាសង្ស័យលួចគេងនេះ តែចនាកំណៃ ចនាដាច់ YouTube ព្រះអង្គគ្រូទៅប្រហែលជាសេតហើយបាត់ឈឹងបណ្ដោយ អាហ្នឹងគេរៀនឲ្យវាបាត់សេតហ្នឹងហើយយើងទៅសេតល្មិច បច្ច័យដល់ក៏បច្ច័យដល់សេត បាទ មិនត្រឹមតែសេតលោកបច្ច័យពួកយើងសេតដែរហ្នឹងតាក់ទងគ្នាដូចសឡកពឹសចឹង ហ្នឹងហើយ កសលជុំគ្នាអស់ធ្វើបុណ្យជុំគ្នាដល់ពេលអកុសលក៏ជុំគ្នាដែរ ដែរខលោកគ្រូ ព្រោះវាកើតឡើងអាស្រ័យហេតុតែមានហេតុគ្រប់គ្រាន់ហើយវា មិនវាចឹងហើយហ្នឹងហើយចឹងហើយយើងរៀនហ្នឹងក៏ចឹងដែររៀនដើម្បីដឹងអាកន្លែងហ្នឹងហើយដឹងអាកុំឲ្យសេត ជនវាអត់ទាន់កាត់បានណាណាដីសោក ហ្នឹង សៅ ហើយ នេះហ្នឹងនៅអត់ទាន់កាត់បានណា តែ អត់ គាត់មាន YouTube ឱកាស ដូច បាន ដើម វិញ ឌុក ភាគរយខ្ពស់អត់បញ្ហាទេ អត់មេរៀនអើយ កុំឲ្យទៅចេះអាងលើកមុនឆ្ងល់ចុចប៉ាប់ចេញចុចប៉ាប់ចេញឥឡូវចុចលែងចេញ ប៉ុន្តែឥឡូវឃើញវិញតើអីនិយាយឃើញវិញតើអីឥឡូវកើតវិញតើបើក្នុង ឃើញ ទូរស័ព្ទ តែប្រើ ដែរ ប្រើ ទូរស័ព្ទខ្ញុំ QR អត់មាន code បាត់ទេបង ឡើង ទូរស័ព្ទខ្ញុំអត់មានបាត់ខ្ញុំចែកមើលនៅទាំងអស់ ច្រឡំតែដឹងលោកពូច្រឡំមួយសានជា VJ ដឹង នៅក្នុង YouTube នៅក្នុង អាពេល YouTube ច្រើនដាក់ផុស របស់ខ្ញុំទៅទាំងអស់បើលោកគ្រូសានជាក្នុង YouTube ខ្ញុំដោនទុកណាដោនទុកហើយនៅ មេរៀន ទៀតមេ មេ រៀន រៀននៅតែប្រើ QR code ឡើងកើតឥឡូវខូច QR code ប្រើឡើងបាន ហ្នឹងហើយបងមានបងប្អូនយើងលើកដៃពីររូបទៀតហើយ ចាចាអូខេចឹងអរគុណយើងឲ្យអឺអ្នកមីងមុំគួងសូមអញ្ជើញអ្នកមីង ចាជំរាបសួរអឺក្មួយអ្នកគ្រូខ្ញុំទើបមិនបានចូលរៀនថ្ងៃហ្នឹងទេហើយជំរាបសួរមិត្តពធទាំងអស់ខ្ញុំសូមទៅស្ដាប់ទេតែខ្ញុំយល់ខ្លះខ្លះដែរតែឥឡូវអត់ទាន់មានសំណួរទេគ្រាន់ខ្ញុំចង់ថាថ្ងៃទី1ខ្ញុំជំរាបឲ្យអ្នកគ្រូហើយនឹងមិត្តពធទាំងអស់ឲ្យបានដឹងហើយនឹងខ្ញុំម៉ោង9ខ្ញុំសូមចេញហើយខ្ញុំអត់បានប្រាប់ទេព្រោះខ្ញុំអត់ចង់ឆាឆៅ ចាចាចាអរគុណ ចា ច្រើនមីងអរគុណ អរគុណចា សម្បត្តិ iPhone អឺនរុនសូមបញ្ជាក់ម្ដងទៀតខ្ញុំទៅបញ្ចូលក្រោយគេមិញអធិមោខៈហ្នឹងកើតជាមួយចិត្ត11ដួងណា អត់ទេអត់កើតជាមួយ11ដួង អត់កើតជាមួយ11ដួង OK អត់កើតជាមួយចិត្ត11ដួង កើតជាមួយចិត្ត78ដួង ជាមួយចិត្ត11ដួងហ្នឹងរាប់លោភៈមូលចិត្តដួងទី1 អត់ទេអា11ដួងហ្នឹង នឹងទ្វិចាញ់បញ្ចវិញ្ញាណ10ហើយ អត់ទេអាមួយដួងហ្នឹងគឺមោហៈមូលចិត្តដួងទី1 មោហៈអូមិនមែនលោភៈ OK មែនទេហើយនឹងទ្វិបញ្ចវិញ្ញាណ10 មោហៈមូលចិត្តដួងទី1ហ្នឹងអាហ្នឹងវិជកិច្ឆានឹងឯងចា OK វិជកិច្ឆាអញ្ចឹងបានលោកតាគាត់អឺវិជកិច្ឆាអឺបញ្យល់ពីរឿងវិជកិច្ឆាហេតុអីបានអត់កើតជាមួយ OK ហើយនឹងទ្វិបញ្ចវិញ្ញាណ10ទ្វិ ចា ហើយកើតជាមួយចិត្តចិត្ត78 78ដួងឬ 78 ដួង ដួងឬ121 110 110បាទ អូ110ដក10ដក11ចេញត្រូវហើយអឺកើតជាមួយ មិញហើយបញ្ជាក់អំពីការអានបាលីកន្លែងហ្នឹងយើងអានអធិមកសកត់សលេងតិចព្រោះអីម៉ូហ្នឹងវាត្រូវប្រកបមកកៈទៅជាមកខៈមិនមែនមកខៈណាភាគច្រើនបងប្អូនយើងអានថាមកខៈមកខៈដោយសារយើងធ្លាប់ឮពាក្យថាមកខៈមកខៈអដល់អញ្ចឹងដល់កន្លែងនេះគឺមកខៈមក ខខៈនោះអញ្ចឹង បាទខខៈខកបាទ ខខៈខខៈមានច្រឡំអាពីរហ្នឹងរហូត អធិមកខៈហ្នឹងហើយសកត់ហើយយើងតម្លាក់សលេងបន្តិចមកខៈ ធិមកខៈ ម៉ូម៉ូម៉ូស្រអោដល់កហើយនឹងខដាក់ស្រៈទៅខៈមួយកមួយខ ចាអញ្ចឹងអធិមកខៈហ្នឹងអឺជឿសុបបានន័យថាជឿសុបហើយអត់កើតជាមួយចិត្ត11ដួង មានមោហៈមូលចិត្តដួងទី1ជាវិជកិច្ឆាហ្នឹងហើយនឹងទ្វិបញ្ចវិញ្ញាណ10ហើយវាកើតជាមួយនឹងចិត្ត78ដួងឬក៏121អ 110ដួងចា ចា អរគុណច្រើន អរគុណអរគុណច្រើន ចាចាអរគុណបងអូនធីរិត បាទបងសូមអរគុណនិងសូមជម្រាបសួរអ្នកគ្រូនិងក្រុមអ្នកផលទាំងអស់គ្នាអ្នកគ្រូកន្លែងពាក្យថាសន្និដ្ឋានហ្នឹងហើយបើអធិមុខហ្នឹងគឺដាក់ចិត្តទប់ហើយហេតុអីក៏មានពាក្យថាសន្និដ្ឋានទៀតហើយមួយទៀតថាអធិមុខហ្នឹងហើយនឹង សទ្ធាហ្នឹងវាមានលក្ខណៈខុសគ្នាប៉ុន្តែអត់ហើយខ្ញុំអរគុណครับ អបងអូនចនាចេញមកបងអូន ឲ្យចេញចេញហើយបង ចេញមកអូយបង ចេញហើយតើបងចេញហើយតើឃើញអត់ ឃើញឃើញមកហើយឥឡូវដោះស្រាយបញ្ ឃើញ ហា ព្រះភ័ក្ត្រហ្នឹងគឺម្នាក់ម្នាក់ទន្ទឹងរង់ចាំគឺ idol ហើយបងឯង ចង់ឃើញមុខហើយចង់ឮសលេងទៀតហ៎ ហ្នឹងហើយសំលេងខ្លួនឯងព្រោះហ่ะជាពិសេសពេលដោះស្រាយសំណួរ ដូច ហ្នឹងហ្មង គេមើលដូចគេមើលផ្លូវម៉ែទៅផ្សារអញ្ចឹងមួយហើយ អូដល់ថ្នាក់នឹងផងហើយលោកតា បើឲ្យក្មួយអឺចង់លើសឈាមនេះដល់ពេលចឹងហ៎ បាទហ្នឹងហើយមុននឹងចូលរួម ដាក់មួយដាក់អញ្ចឹងវាហាបមក អាហ្នឹងហើយមុននឹងចូលរួមនមស្ការចំពោះលោកម្ចាស់លោកយាយតាពុកម៉ែបងប្អូនទាំងអស់ដែលកំពុងទស្សនាក្នុងការ live ហើយគ្រប់ជំរាបសួរធម្មញាតធម្មមិត្តលោកតាយាយក្នុងក្រុមសិក្ខាកាម Zoom ផ្ទាល់ជាពិសេសបាទហើយមុននេះបងប្អូនធរិតគាត់សួរគាត់សួរថាអធិមោខៈហ្នឹងវាអឺមានការសន្និដ្ឋានចុះបើដាក់ចិត្តសុបហើយមិនក៏មាននៅមានការសន្និដ្ឋានទៀតអញ្ចឹងហ្នឹងហើយកន្លែងហ្នឹងសន្និដ្ឋានក្នុងទីនេះឧទាហរណ៍ដោយលោកតាគាត់លើកឡើងអញ្ចឹងសន្និដ្ឋានថាវាត្រូវអញ្ចឹងហើយបានវាជឿសុបឧទាហរណ៍ថាជឿរឿងអបិយជំនឿអីចឹងណារឿងមិច្ឆាទិដ្ឋិអីផ្សេងផ្សេងរឿងភ្ញាក់ផ្អើលមន្តអាគមអូមអាមអីជាដើមយ៉ាងទៅឧទាហរណ៍ថាជឿយាយម៉ៅថាបន់យាយម៉ៅទៅដឹងថាបានសុខអីចឹងសន្និដ្ឋានថាវាបានសុខហើយក៏ជឿសុខទៅឃើញទេឬក៏ជឿអីគេលើអំបោះក្រហមខ្សែកថាស្រោចទឹកលើករាសីអីទៅដាក់ទៅយល់ថាវាបានសុខសេរីសួស្តីហើយក៏ជឿសុខសន្និដ្ឋានអញ្ចឹងហើយក៏ជឿសុខចឹងទៅអញ្ចឹងណាតាមដែលពិតនោះវាសេចក្តីសុខសេចក្តីចម្រើនសុខទុក្ខហ្នឹងវាមិនមែនកើតដោយសារអាការពឹងរបស់ខាងក្រៅនឹងទេវាមានហេតុរបស់វាណាហេតុនៃសេចក្តីសុខចម្រើនហ្នឹងផ្សេងតែយើងជឿខុសណាអានឹងពេលវាកើតមួយលោភៈនឹងវាសន្និដ្ឋានថាអញ្ចឹងហើយក៏ជឿសុខទៅអញ្ចឹងណាហ្នឹងហើយហើយសួរប្រៀបធៀបថាអធិមោខៈហ្នឹងហើយនឹងសទ្ធានឹងវាខុសគ្នាមិនហ្នឹងណានឹងសទ្ធាអឺពេលខ្លះយើងប្រែថាជឿដែរអញ្ចឹងណានឹងសទ្ធារបស់បទជនប្រែថាជឿឬក៏ទុកចិត្តអញ្ចឹងបទជនអឺឧទាហរណ៍ថាមានរឿងអីមួយឬក៏ស្ដាប់លោកម្ចាស់គ្រូនិយាយពីរឿងបុណ្យរឿងបាបអីចឹងទៅពេលខ្លះយើងយល់អត់ទាន់ដល់ទេអញ្ចឹងណាប៉ុន្តែអឺក៏យើងមានការទុកចិត្តហ្នឹងណាមាន confidence អញ្ចឹងណាបានន័យថាមានទំនុកចិត្តឧបមាដូចជាព្រះសម្មាសម្ពុទ្ធកាលជានៅពោធិសត្វព្រះអង្គអត់ដែលកុហកអីអញ្ចឹងណាហ្នឹងហើយនៅជាកុហកមិនទាន់ចេញទៅបួសអីអញ្ចឹងណាហ្នឹងហើយអញ្ចឹងអឺបរិវារក្តីអាមាត្យក្តីស្គាល់ព្រះអង្គនឹងឬក៏បញ្ចវគិដែលទៅបួសតាមព្រះអង្គនឹងអឺក៏សម្គាល់ថាព្រះអង្គអត់ដែលនិយាយកុហកទេទោះបីតែព្រះអង្គនិយាយមិនដឹងអញ្ចឹងអញ្ចឹងព្រះអង្គអឺនិយាយថាព្រះអង្គបានត្រាស់ហើយអញ្ចឹងពេលដែលព្រះអង្គបានសម្រេចហើយមករកបញ្ចវគិព្រះអង្គថាព្រះអង្គបានត្រាស់ហើយដំបូងឡើយបញ្ចវគិមានការសង្ស័យដែរថាដូចជាមិនសមត្រាស់ទេព្រោះអីកាលដែលទៅធ្វើទុក្ខរិទុក្ករកិរិយានោះហត់ផងនឿយផងបាក់ផងអត់បាយផងអត់សម្រេចចុះតម្រាំតែឥឡូវនេះបានឆាន់បាយវិញអីវិញហើយរកសម្រេចធម៌អីឃើញអញ្ចឹងណាបានព្រះអង្គប្រាប់ថាអឺតើយើងដែលនិយាយកុហកទេពីដើមមកណាហ្នឹងហើយបានទុកចិត្តអញ្ចឹងប៉ុន្តែខណៈហ្នឹងក៏អត់ទាន់ពលត្រូវធម៌អីដោយព្រះអង្គទេប៉ុន្តែទុកចិត្តដល់ពេលទុកចិត្តចឹងក៏ដាក់កាយដាក់មេនះទៅស្ដាប់ព្រះអង្គទៅក៏បញ្ញវគិនឹងបានសម្រេចមគ្គផលអីតាមលំដាប់លំដោយចឹងទៅអញ្ចឹងណានឹងហៅថាសទ្ធាបែបបែបបទជនណាជឿទុកចិត្តហ្នឹងហើយនឹងតកតងនឹងសទ្ធាប៉ុន្តែសទ្ធាមួយយ៉ាងទៀតហៅថា សុបតិទ្ធិតសទ្ធាឬក៏អឺសទ្ធាមិនកម្រើកហៅថាម៉េចផ្លេចមួយទៀតសុបតិទ្ធិតសទ្ធាហើយនឹងអចលសទ្ធានឹងអចលសទ្ធានឹងសទ្ធារបស់ព្រះអរិយបុគ្គលបានន័យថាសទ្ធានឹងវាចូលទៅដល់ផលត្រូវដោយបញ្ញារបស់ខ្លួនឯងហ្នឹងហើយនឹងអានឹងសទ្ធារបស់ព្រះអរិយបុគ្គលដូចយើងបទជននេះវាហៅថាចលសទ្ធានឹងជួនណាជឿបនបាបទៅសេពគប់ត្រូវស្អីទៅអញ្ចឹងទៅក៏ជឿបនបាបជឿរឿងល្អអាក្រក់ទៅដល់ពេលកិច្ចពីសប្បុរសកល្យានមិត្តអីតិចទៅទៅធ្វើរឿងផ្សេងលេងជឿបនបាបអីក៏មានដែរអញ្ចឹងហើយបានព្រះអង្គអត់ហៅពុទ្ធជនថាជាកូនណាដោយសារអីដោយសារវាឃ្លីងឃ្លោងអញ្ចឹងហ្នឹងហើយអញ្ចឹងបានលោកឲ្យមានសទ្ធាហ្នឹងត្រូវគូគងឬក៏ថ្លឹងជាមួយបញ្ញាអញ្ចឹងណាបើសិនជាយើងមានតែសទ្ធាក៏វាអាចធ្លាក់អណ្ដើដែរជឿជឿទៅវាទៅជាជាប់ក៏មានដែរអញ្ចឹងហ្នឹងហើយស្ដាប់ស្ដាប់ទៅឧទាហរណ៍ជ្រះថ្លានឹងលោកម្ចាស់គ្រូឬគ្រូអគ្គអញ្ចឹងទៅវាទៅជាប់នឹងបុគ្គលវាអត់មើលឃើញធម៌អត់បញ្ញាអត់ថ្លឹងអញ្ចឹងនឹងអត់បញ្ញាសម្រាប់កាត់ក្តីវិនិច្ឆ័យអញ្ចឹងហើយសតិហ្នឹងក៏វាត្រូវជាដងជីងណាថ្លឹងប្រឡោះកដាលហ្នឹងអញ្ចឹងណានឹងឲ្យដឹងដល់ណាដល់ណីបងបងណារ៉ុតជួយទាញហ្វ្រាំងផងទាញមកអធិមោខៈវិញគាត់សួរថាអធិមោខៈនិងសទ្ធានឹងខុសគ្នាហ្មងហ្នឹងហើយអធិមោខៈវិញសូមបញ្ជាក់ម្ដងទៀតថាសទ្ធាវាកើតតែជាមួយសោភនៈចិត្តទេអញ្ចឹងណាចិត្តសោភនៈចិត្តវាមានមហាកុសលអីជាដើមអញ្ចឹងណានឹងពួកកាមាវចរៈចិត្តផ្សេងទៀតហ្នឹងហើយប៉ុន្តែវាចំណែកអធិមោខៈវិញវាកើតនៅក្នុងចិត្តជាកុសលក៏បានអកុសលក៏បានអញ្ចឹងឧទាហរណ៍ថាវាកើតនៅក្នុងលោភៈអញ្ចឹងវាឲ្យជឿតែប្តេសតែផ្ដាស់អញ្ចឹងណាឃើញហ្នឹងហើយជឿរឿងក្រៅខ្លួនរឿងអបិយជំនឿអីចឹងទៅខុសអញ្ចឹងណាទៅបន់ព្រះសុំសុខសុំអីជាដើមអញ្ចឹងខុសឃើញហ្នឹងហើយហើយដល់ពេលកាលណាមានអធិមោខៈដាក់សុបហើយជឿងាយងាយណាទៅកេះឲ្យមកវិញទេអញ្ចឹងដោយសារអធិមោខៈវាសុបខ្លាំងនៅនឹងនៅក្នុងរឿងអីណាមួយដែលខ្លួនធ្លាប់ជឿធ្លាប់ធ្វើធ្លាប់ប្រកាន់យកមកហ្នឹងណាហើយបើសិនជាវាកើតជាមួយកុសលសទ្ធាហ្នឹងវាធ្វើឲ្យសទ្ធាហ្នឹងតាំងមមសុបនៅក្នុងរឿងកុសលឧទាហរណ៍ថាជឿលើបរតនត្រ័យជឿលើរឿងកម្មផលអីជាដើមអញ្ចឹងជ្រះថ្លានៅក្នុងរឿងល្អហ្នឹងក៏សុបអញ្ចឹងទៅអញ្ចឹងវាមានវាធ្វើឲ្យចិត្តហ្នឹងវាមានកម្លាំងដែរអញ្ចឹងណាហ្នឹងបើអត់មានអធិមោខៈដាក់ចិត្តសុបឲ្យចិត្តហ្នឹងវាតាំងមមនៅក្នុងរឿងល្អហ្នឹងទេក៏វាមិនជាមានកម្លាំងអីដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំចូលរួមប៉ុណ្ណេះបងស្រីអរគុណច្រើនអូនក្បោះក្បាយល្អអញ្ចឹងបងប្អូនយើងបានយល់ទេឬមួយមានអ្នកណាឆ្ងល់អីអញ្ចឹងមិនមែនឈ្មោះថាសទ្ធានឹងអស់លុយទេជាសទ្ធានឹងសទ្ធាអស់លុយទេបាទហ្នឹងហើយសទ្ធាអ្នកមានចេះកំប្លែងណោះធ្លាប់តែលឺថាឲ្យទៅលឺសទ្ធាអ្នកខ្លះឲ្យទៅលឺសទ្ធាដល់20អញអស់លុយទៀតហើយអញណែហ្នឹងហើយតាមពិតសទ្ធាឧទាហរណ៍កំពុងតែរៀនកំពុងស្ដាប់អញ្ចឹងសទ្ធាកំពុងតែកើតឲ្យតែកុសលកើតមានសទ្ធាអញ្ចឹងគ្រប់សោភនៈចិត្តគ្រប់កុសលចិត្តទាំងអស់តែងតែមានសទ្ធាអត់មានប្រែថាអស់លុយទេអញ្ចឹងណាប៉ុន្តែនៅពេលដែលយើងជ្រះថ្លាចង់ធ្វើបុណ្យធ្វើទានអីប្រគេនចហាន់ទិញសម្ភារៈអីផ្សេងផ្សេងជួយអ្នកក្រអ្នកអត់អ្នកឃ្លានអីអានោះវាត្រូវការចំណាយអីថវិកាខ្លះប៉ុន្តែពាក្យថាសទ្ធានេះខណៈយើងស្ដាប់ធម៌មានអស់លុយណាមិនចឹងខណៈរៀនធម៌នេះមានអស់លុយណាប៉ុន្តែបុណ្យកើតសទ្ធាកើតដែរឃើញទេមិនចឹងឯលោកតាហ្នឹងហើយអបច្ច័យណៈហ្នឹងហើយការគោរពរក្សាសិលអីមានអស់លុយណាឃើញទេពយាវចៈហ្នឹងហើយសំដែងធម៌ឬក៏ស្ដាប់ធម៌ហ្នឹងឬក៏មានសមាធិអីកើតឡើងអនុមោទនាបុណ្យពីអ្នកដទៃចែករំលែកសេចក្តីល្អដល់អ្នកដទៃអត់មានអស់លុយសោះអត់មានអស់សម្ភារៈអីសោះប៉ុន្តែសទ្ធាហ្នឹងវាកើតឃើញទេបុណ្យហ្នឹងវាកើតអញ្ចឹងឲ្យតែមានបុណ្យមានកុសលគឺមានសទ្ធាហើយអញ្ចឹងណាបងប្អូនក្នុង live ក្នុងនេះថ្មីថ្មីអីស្ដាប់ទៅថាសទ្ធាមិនមែនប្រែថាអស់លុយទេណាសទ្ធាប្រែថាជឿជាក់លើរឿងល្អអញ្ចឹងណាជឿជាក់លើរឿងកម្មផលអីជាដើមផលដូចមានសទ្ធា4យ៉ាងចេះណាមានសទ្ធា4យ៉ាងជឿកម្មជឿ វិបាករបស់កម្មជឿថាសត្វលោកប្រព្រឹត្តទៅតាមកម្មអីជាដើមធ្វើកម្មណាទទួលផលវិបាកនៃកម្មនោះឬក៏ជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធអីជាដើមនឹងហៅថាសទ្ធាណាជឿត្រូវណាហ្នឹងហើយនឹងមានអស់លុយណាជឿចឹងចឹងឃើញទេប៉ុន្តែបនកើតណាកុសលកើតនឹងប៉ុណ្ណឹងបងស្អិតហើយស្អិតកហើយ អរគុណច្រើនអូនមកមានបងប្អូនយើងលើកដៃ4នាក់ហើយអូនផឹកទឹកសិនណាអូនរួចអាចចាំឆ្លើយទៀត4នាក់អញ្ចឹងលោកតាវិសុទ្ធ តាវិសុទ្ធមុនគេបង បាទជំរាបសួរអ្នកគ្រូនិងកូនកូនទាំងអស់ខ្ញុំគាត់ចង់បញ្ជាក់ចេះអធិមោខៈហ្នឹងគឺការជឿផ្កាប់មុខនិយាយពាក្យក្មេងឥឡូវឲ្យឆាប់យល់ជឿផ្កាប់មុខបើវាជឿទៅលើផ្នែកកុសលជាផលបុណ្យគឺវាទៅខាងល្អវាផ្កាប់មុខខាងល្អអត់ងាយទាញវាមកវិញទេតែបើវាជឿទៅខាងអមិច្ឆាទិដ្ឋិនោះអាខាងអកុសលនោះគឺផ្កាប់មុខទៅខាងនោះហើយអធិមោខៈនេះនិងសទ្ធាកុំឲ្យច្រឡំគ្នាសទ្ធាគឺការជឿកម្មផលជឿកម្មផលក្នុងសោភនៈចិត្តនិយាយអំពីកុសលអធិមោខៈនេះវាដើរតួបានពីរទាំងបាបទាំងបុណ្យបើវាជឿខាងបាបវាចូលវងបាបគឺវាផ្កាប់មុខបាទពាក្យផ្កាប់មុខកូនកូនយល់ហើយអាផ្កាប់មុខបាទហើយបើជឿខាងបុណ្យគឺផ្កាប់មុខខាងបុណ្យអត់ងាយទាញបាទអរគុណអ្នកគ្រូបញ្ជាក់ប៉ុណ្ណឹងសូមជួយកែសម្រួលឲ្យកូនរតនៈអី អរគុណច្រើន ថ្ងៃក្រោយហៅអធិមោខៈនេះថាមិនហៅវាថាអធិមោខៈឯងលោកតាហៅវាអាផ្កាប់មុខមកហៅវាអាផ្កាប់មុខ ហ្នឹងអាហ្នឹងមកយើងដូរពណ៌ពាក្យអញ្ចឹងបានដូចគ្នាអញ្ចឹងអាផ្កាប់មុខហើយមួយទៀតសទ្ធាអាវាជារឿងត្រឹមត្រូវហើយអធិមោខៈហ្នឹងវាជាចេតសិកមួយយ៉ាងដែលវាពុកអលួយវាទៅកើតខាងនេះក៏បានខាងនោះក៏បានប៉ុន្តែបើសទ្ធាវាមានន័យថាជឿដូចគ្នាចឹងដែរប៉ុន្តែសទ្ធាគឺវាកើតតែជាមួយកុសលទេកើតជាមួយកុសលដល់យូរយូរទៅវាទៅជាអាក្រក់វិញមិនមែនសទ្ធាទេហ្នឹងហើយដោយសារថាវាកើតចឹងទៅដល់វាដោយរុក្ខជាតិយើងថាវារួយស្លាប់រួយអីអស់ទៅអានេះវាលែងទៅជាសទ្ធាហើយវាទៅជាស្អីផ្សេងទេណាចឹងបានន័យថាសទ្ធាដែលកើតក្នុងកុសលគឺវាបាទវាអត់មានប្រែប្រួលឬក៏អត់មានថាជឿខុសជឿត្រូវអត់ទេអត់អត់និយាយចឹងទេវាថាសទ្ធាណាតែឈ្មោះថាសទ្ធាជឿហើយគឺវាព្រោះអាហ្នឹងវាពេលដែលសទ្ធាកើតឡើងវាមិនមែនកើតទៅវាទេគឺវាមានបញ្ញាកើតរួមជាមួយហ៎សទ្ធាសតិហិរិអតបអនុភអតុសៈអីពួកអសោប្រាចេតសិកវាកើតរួមជាមួយច្រើនទាំងបញ្ញាផងអញ្ចឹងបានន័យថាបើឈ្មោះថាសទ្ធាហ្នឹងគឺជឿទៅខាងកុសលឬក៏បង្កើតជាមួយកុសលវាអត់ប្រែប្រួលមកខាងអកុសលទេអាហ្នឹងវាមានន័យអញ្ចឹងអសទ្ធាហើយបើធិមកខាងដូចតាវិសុទ្ធនិយាយមកអញ្ចឹងត្រូវហើយយើងដូរថាមកអាប្រាប់មកខ្ញុំក៏ត្រូវដែរហៅអាទៅចឹងណាបាទខ្ញុំបន្ថែមប៉ុណ្ណឹងបាទ ចាអរគុណច្រើនលោកពូឥឡូវប្អូនមេងហុង បាទបងមិញលោកពូគាត់បញ្យល់ថែមដូចចង់យល់បាត់ហើយគាត់ថាសូមបញ្ជាក់ថាអធិមោខៈនោះវាកើតទៅបានកើតបានជាទាំង4មែនទេ យល់យល់ទៅមកទៅកុំបន្លាយចង់ កើតសោបនៈចិត្តសទ្ធាកើតក្នុងសោបនៈចិត្តមែនទេបងហើយអធិមោខៈកើតបានជាទាំង4ហើយវាមានអត្ថន័យថាជឿដូចគ្នាហ្នឹងអញ្ចឹងហ៎បងបាទ បើសិនជាវាកើតនៅក្នុងវិបាកឬកិរិយាហ្នឹងវាមិនដើរតួនាទីអីលិចស្លូទៅជឿទៅអីរឿងកម្មផលរឿងបុណ្យរឿងបាបអីទេអញ្ចឹងណាហ្នឹងពេលវាកើតមួយវិបាកវាគ្រាន់តែជាអព្យាកតៈហ្នឹងហើយអញ្ចឹងណាប៉ុន្តែបើវាកើតជាមួយកុសលឬអកុសលអាហ្នឹងបានវាធ្វើកិច្ចតួនាទីឲ្យជឿឲ្យចិត្តនឹងចុះចិត្តសុបជឿសុបអីចឹងណាហ្នឹងឬក៏សន្និដ្ឋានអីចឹងទៅចឹងអធិមោខៈ បាទបាទ បាទអរគុណអរគុណច្រើន ចាអរគុណច្រើនអូនអរលោកពូជូនសំអាត បាទគ្រូអធិមោខៈនេះបើវាកើតនៅក្នុងសទ្ធានោះវាជួយឲ្យសទ្ធានោះមានកម្លាំងគ្រូវាឲ្យមានកម្លាំងខ្លាំងបើសទ្ធាវាអត់មានអធិមោខៈវាអត់ទៅមានកម្លាំងដែរ ចាចាអរគុណច្រើនពូចឹងយើងយល់ទេណាអធិមោខៈគឺសេចក្តីគឺជាធម្មជាតិដែលវាធ្វើឲ្យចិត្តជឿសុបទៅក្នុងរឿងអ្វីមួយបើអត់មានរឿងអីក៏មិនអាចជឿបានទេមែនទេវាភាគច្រើនគឺវាលេចធ្លោនៅក្នុងកុសលនិងអកុសលដោយបងអូនចនាបានបញ្ជាក់មកហើយដែរបងអូនរតនៈសូមអញ្ជើញ បាទអរគុណច្រើនបងខ្ញុំចង់ចូលរួមបន្តិចបន្តួចថែមទៀតហើយក៏មានសំណួរដើម្បីឲ្យបងប្អូនជួយដោះស្រាយដែរយើងដឹងហើយថាអធិមកអធិមកអធិមោខៈអធិមោខៈហ្នឹងភាសាបាលីហើយសំស្ក្រឹតគេថាមោក្សៈមោក្សៈមោក្សៈហ្នឹងគឺភាសាសំស្ក្រឹតអញ្ចឹងវាតកតទៅនឹងការដឹងជាក់ការយល់ច្បាស់ការចូលចិត្តសុបសន្និដ្ឋានឬក៏ជឿអីសុបដែលយើងហៅថា fan ផ្កាប់មុខអីហ្នឹងបាទអញ្ចឹងការជឿខ្លះខ្លះដែលយើងអត់ទាន់បានរៀនសូត្រយើងសន្និដ្ឋានព្រោះយើងឃើញថាហេតុចិត្តរបស់អធិមោខៈហ្នឹងគឺការសន្និដ្ឋានទៅលើរឿងអីមួយអញ្ចឹងទៅដូចខ្ញុំពីដើមធ្លាប់មានគ្រូទាយហើយមិនមែនទាយតែម្នាក់អីច្រើនអ្នកឯងនិយាយថាលោកក្មួយឯងហ្នឹងមានរបស់3ដែលតាមការពាររហូតនៅលើស្មាមួយស្មាទាំងសងខាងហើយលើក្បាលមួយទៀតគឺថាធ្វើដំណើរទៅណាមកណាអីមិនសូវមានគ្រោះថ្នាក់អីច្រើនតែគ្រោះថ្នាក់កើតហើយបានទៅដល់ហើយអញ្ចឹងមែនខ្ញុំទៅឃើញតែមានគ្រោះថ្នាក់អីទៅហើយបានយើងទៅដល់អញ្ចឹងណាហ្នឹងឡានជិះក្បែរគ្នាអញ្ចឹងគេវ៉ាទៅបាត់ទៅដល់ពេលយើងទៅដល់អាឡានវ៉ាហ្នឹងបុកគ្នានៅមុខអីអញ្ចឹងទៅហើយយើងចេះតែសន្និដ្ឋានអីតិចមានអញ្ចឹងមែនទៅណាបាទរហូតមកដល់ពេលនេះបាទខ្ញុំដឹងថាតាមពិត3ដែលគេតួអង្គទេវតា3ដែលតាមថៃហ្នឹងគឺព្រះរតនត្រ័យហ្នឹងឯងគឺដែលយើងជឿជាក់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃលើគុណរបស់លោកហើយដែលតាមថៃយើងតែបើពីដើមមកយើងអត់ជឿអញ្ចឹងយើងថាមានទេវតា3អង្គថាជួយថែរក្សាហ្នឹងណាបាទដោយសារតែយើងសន្និដ្ឋានទៅលើរឿងចឹងចឹងណាបាទអញ្ចឹងខ្ញុំមានចម្ងល់ដែលខ្ញុំធ្លាប់នៅពីតូចមកហ្នឹងទៅជាមួយម៉ែជាមួយអីហ្នឹងគេហៅគេធ្វើអីសំពៅត្រៃលក្ខណ៍នៅត្រើយម្ខាងភ្នំពេញយើងណាឥឡូវគេដាក់មិនថាគេសុខាហើយបងមិនហងនៅភ្នំពេញស្គាល់បងណាបាទដុំហ្នឹងពីមុនគេធ្វើសំពៅហើយសំពៅហ្នឹងគេហៅសំពៅត្រៃលក្ខណ៍សម្រាប់ឆ្លងវាល3បាទពៅត្រៃលក្ខណ៍ឆ្លងវាល3អញ្ចឹងចង់សួរបងថាសំពៅត្រៃលក្ខណ៍ឆ្លងវាល3ហ្នឹងឆ្លងយ៉ាងម៉េចឆ្លងដោយអីដោយអីខ្លះអញ្ចឹងណាបងព្រោះកាលនោះយើងជឿថាវាអាចឆ្លងបានមែនចេះដល់ទៅជីកទៅឡើងលើហ្នឹងទៅហើយចូលបច្ច័យគេទៅដូចមានអង្គាសលុយផងហើយកាលហ្នឹងខ្ញុំភ្លេចទៅចុះឈ្មោះដាក់លុយអីដើម្បីឆ្លងវាល3ហ្នឹងណាបង អាហ្នឹងតែគេធ្វើអាហ្នឹងគេយកលុយហើយគេមិនបានលុយគេធ្វើទៅអីគេ វាសំពៅធំគេធ្វើពីថ្មសំពៅហ្នឹងខ្ញុំតែខ្ញុំចាំហ្នឹងទៅបាទហ្នឹងហើយអញ្ចឹងតើការជឿបែបហ្នឹងជាសទ្ធាឬក៏ជាអធិមោខៈបងអរគុណបង អាហ្នឹងតាណាងក៏ដឹងដែរតាវិសុទ្ធមិញ បងអូនចនាសូមអញ្ជើញអូនការជឿអញ្ចឹងជាអធិមោខៈឬមួយក៏សទ្ធា អធិមោខៈ ហ្នឹងហើយសាធុនោះលោកយាយលោកតាបងប្អូនផ្សេងទៀតណាលោកតាណានលោកតាវិសុទ្ធអីចូលរួមឆ្លើយទៅជា សទ្ធាឬក៏អធិមោខៈឬក៏មិច្ឆាទិដ្ឋិចឹងណា អាហ្នឹងវាមិច្ឆាទិដ្ឋិចំតួហើយហើយអាការជឿហ្នឹងវាអាជឿផ្កាប់មុខមិញហ្នឹង អាផ្កាប់មុខហ្នឹងអស់ អាផ្កាប់មុខមិញខាងផ្នែកអាដេញយើងដឹងថាមិច្ឆាទិដ្ឋិវាមិនមែនជាកុសលវាជាអកុសលហើយអាផ្កាប់មុខមិញវាទៅខាងក្នុងមិនបាច់រៀបរាប់ថាវាមានពីរខាងកុសលឬអកុសលឬក៏អី4ជាតិអីទេបាទអញ្ចឹងអាហ្នឹងយើងយល់អាហ្នឹងយល់ស្រួលកូនណាមិនបាច់សួរតាវិសុទ្ធទេតាវិសុទ្ធចេះតិចដែរ តាធ្វើ ចឹងបានន័យថាបើបានន័យថាបើទៅខាងអរិញត្រៃលក្ខហ្នឹងអាហ្នឹងហើយអាផ្កាប់មុខនឹងផងអាមិច្ឆាទិដ្ឋិនឹងផងហ្នឹងហើយនឹងបន្ថែមប៉ុណ្ណឹងដើរទឹមគ្នាអាផ្កាប់មុខមិច្ឆាទិដ្ឋិទៅជាមួយគ្នាហើយមិនបាច់មករកសទ្ធាជឿកម្មផលអីទេមិនបាច់មករកសោបនៈអីចេតសិកអីទេមិនបាច់បាទអរគុណណាបើស្រួលសួរតាវិសុទ្ធបើពិបាកវិញអត់ លោកតាចូលចិត្តឆ្លើយអាណាស្រួលដូចចៅដែរនឹងចៅអាណាឆ្លើយអាណាស្រួលមិនបាច់គេហៅចង់តែលើកដៃញ័រមាត់ញ័រជើងហើយចង់ឆ្លើយបាទអាណាស្រួលឆ្លើយមុនគេតែពិបាកគេចមុខខ្ញុំ នឹងឲ្យតាក់ទងការឆ្លងវាល3លង4អីនេះវាតល់តែចាប់ពីសោតាអីឡើងទៅនឹងសទ្ធារបស់អីគេសទ្ធារបស់ព្រះអរិយបុគ្គលថ្នាក់សោតាណាដែលឃើញពណ៌ត្រូវនៅព្រះនៅពៀនហ្នឹងបានវាអាចឆ្លងលង4នឹងរួចមិនមែនជិះសំពៅទៅចេះអាឆ្លងយើងឲ្យតែមានលុយច្រើនដាក់ជិះសំពៅទៅដល់នៅពៀននោះអត់ទេណាឆ្លងដោយបុណ្យបារមីឆ្លងដោយបញ្ញាដែលសន្សំរហូតដល់សោតាបត្តមៈកចិត្តកើតឡើងនេះសទ្ធារបស់ព្រះអរិយបុគ្គលថ្នាក់សោតាបត្តមៈហ្នឹងទើបអាចឆ្លងអន្លង់នឹងបានណាដូចធម្មតាចាស់ចាស់គេធ្វើដាក់ទឹកផ្តិលដាក់អីឈើខ្វែងអីសន្មត់ឧបកិច្ចថាឆ្លងវាល3លង4ហើយតាមពិតនោះគ្រាន់តែកិច្ចកម្មវិធីគាត់ធ្វើឲ្យតែមានប៉ុន្តែឆ្លងមិនរួចទេបើសិនជាកើតទិដ្ឋិអញ្ចឹងណាមិច្ឆាទិដ្ឋិទៅជីសំពៅត្រៃលក្ខឯណាណីទៅនិព្វានណាណីអស់លុយអស់កាក់ចាញ់បោកគេពេញទៅនឹងអញ្ចឹងណាអាហ្នឹងអធិមោខៈដែរណាជឿសុបអញ្ចឹងហ្នឹងហើយគិតថាវាអញ្ចឹងហើយបានទៅនិព្វានណាដល់ពេលអស់លុយអស់កាក់មានទៅនិព្វានណានៅតែលហេមលហាមចាញ់បោកគេរហូតហ្នឹងលហេរហូតប៉ុន្តែងាយភ្ញាក់ខ្លួនទេណាងាយភ្ញាក់ខ្លួនហ្មងព្រោះឲ្យតែជឿសុបរឿងអីមួយងាយកោះទេវាតកតងនឹងការសេពគប់ឧបនិស្ស័យបរិស្ថានជុំវិញតាមវត្តតាមផ្ទះតាមស្រុកតាមភូមិនឹងវាដឹកនាំតែទៅអញ្ចឹងច្រើនអញ្ចឹងដល់ពេលមានអ្នកបង្ហាញផ្លូវមួយផ្លូវពិតផ្លូវត្រង់ធម៌ពិតធម៌មែនដោយគ្រូអគ្គដោយលោកគ្រូសានវិជានេះទៅគេថាបែកឆ្វេងណាអ្នកដែលបែកឆ្វេងមែនទេគេថាធ្វើត្រូវណានឹងដល់ពេលអញ្ចឹងទៅវាបែកបិណ្ឌបែកបាតត្រឡប់ត្រលិនទាំងអស់ទាំងគ្នាហ្នឹងទៅហ្នឹងណាហ្នឹងហើយហើយដល់ពេលសកតាឆ្លងអន្លង់នឹងបានដោយអីគេនេះដោយសេចក្តីជាយាមហ្មងណានេះដោយសេចក្តីមិនប្រមាទដូចជាដូចដោយសេចក្តីមិនប្រមាទរបស់ព្រះសកតាអាហ្នឹងតើឆ្លងអន្លង់4នឹងបានណាហើយដល់ពេលអនាគាឆ្លងដោយអីគេវិរិយេនតុកមច្ឆេតិហ្នឹងគឺដោយសេចក្តីជាយាមរបស់អីគេរបស់ព្រះអរិយបុគ្គលថ្នាក់អនាគាជាន់ទីលំដាប់ទី3ឃើញទេបញ្ញាយៈបរិសុទ្ធតិនោះបរិសុទ្ធគ្រប់យ៉ាងបានដោយសារបញ្ញាថ្នាក់អីគេអរហត្តមគ្គអរហត្តបុគ្គលឃើញទេនឹងអាហ្នឹងតបានអរហត្តមគ្គកើតឡើងអរហត្តតមៈកុសលនឹងកើតឡើងបានវាកាត់ដាច់កិលេសអស់បរិបូរដោយបញ្ញាកម្ចាត់បងអស់នៅអកុសលឆ្លងអន្លង់3វាល3អន្លង់4ផ្ទៃអស់លោភៈទោសៈនឹងកាត់ដាច់អស់ណាហ្នឹងហើយកាមោខៈពវោខៈអីហ្នឹងអវិជោខៈទិដ្ឋោខៈអីឆ្លងខ្ទេចខ្ទីអស់ដោយសារព្រះអីគេព្រះអរហន្តហ្នឹងឯងណាឬក៏អរហត្តមគ្គហ្នឹងហើយមិនមែនចេះតែឆ្លងបានណាពុទ្ធជននេះហ៎តនសំបារមីបរិបូរគ្រប់គ្រាន់បច្ច័យដល់គ្រប់ស្ដាប់ធម៌អីទៅបានឆ្លងរួចណាមិនមែនជាធ្វើឧបកិច្ចចឹងបានមិនចឹងលោកតាសោម ប៉ុន្តែអាហ្នឹងគេធ្វើអារបៀបដាក់ទឹកកែវហើយឆ្លងលង4ហ្នឹងអាហ្នឹងគេធ្វើបានលុយដែរអាម្ចាស់ប៉ុនហ្នឹងដាក់ត្រូវដាក់លុយទៀតអាហ្នឹងដាក់លុយដើម្បីឆ្លងអាលង4ហ្នឹងហើយគេធ្វើកែវទឹក4ហ្នឹងដាក់អាកណ្ដាលមួយទៀត លង4នេះមានអីខ្លះលោកតាលង4មិញស្ដាប់អត់ទាន់ ចង់រាប់លងមួយមួយអញ្ចឹងហ៎ បាទលង4ហ្នឹងមានអីខ្លះអញ្ចឹងណា អឺលង4ហ្នឹងមានទឹកថោកៈមានអវិជោកៈមានកាមោខៈនិងពវោខៈទៅឯងក្មួយ4ហ្នឹង ត្រូវលោកតាត្រូវ ហ្នឹងហើយហើយគេមានទឹកកែវកដាលមួយទៀតអាកដាលហ្នឹងគេឲ្យជួយគេយកមកជាលក់ហ្នឹងអាកដាលហ្នឹងអាហ្នឹងគេហៅថាទឹកប្រដានពៀនអាកដាលគេហ្នឹងអាហ្នឹងរបៀបពួកអាចារ្យកម្មវិធីគេធ្វើយ៉ាងឯងប៉ុន្តែគេធ្វើយ៉ាងគេបានលុយបានគេធ្វើនោះហ្នឹងហើយយើង អាកដាលឆ្លងមិនជើងទាត់អាកែវនោះអាយ៉ាស់ជើងអាហ្នឹងធ្លាក់លង4វិញអាកែវនោះ ហ្នឹងហើយតាមពិតនាំគ្នាទៅធ្វើអញ្ចឹងធ្លាក់លងវិញមែនដោយលោកតាថាហ្នឹងឯងតែយល់ខុសធ្លាក់លងធ្លាក់លងទឹកថេអាកន្លែងទឹកថោខៈហ្នឹងគឺ ហ្នឹងហើយ កន្លែងទឹកថោខៈហ្នឹងតលសោតា បានឆ្លងរួចអញ្ចឹងណាសទ្ធាថ្នាក់សោតាឆ្លងអន្លងទឹកថេនឹងបានហើយដល់ពេលអន្លងអីគេអន្លងមួយទៀតអន្លងភវោខៈនោះឆ្លងបានដោយអីគេអនាគាអញ្ចឹងឃើញទេអូដល់ពេលអីគេកាមោខៈទៅមានអន្លងទឹកថេអន្លងកាមហើយនឹងអន្លង អវិជ្ជា ហើយនឹងអន្លងអវិជ្ជានិងអវិជ្ជោខៈអាហ្នឹងដល់ព្រះអរហន្តហ្នឹងហើយមាន4ហ្នឹងសតលំដាប់ថ្នាក់អរិយអស់បានឆ្លងរួចណាតែយើងនេះកំពុងតែអន្សំណាអន្សំបុណ្យបារមីខែថ្ងៃណាមួយទៅបានឆ្លងដូចលោកណា ទេអនឡាញថាឆ្លងអាហ្នឹងមិញស្ដាប់មិនបានទេព្រោះសម័យឥឡូវនេះមិញឃើញគេឆ្លងមកកណោគេធ្វើអាកែវទឹកដាក់3 4 5 ដល់ទៀតវាចង់ឆ្លងហ្នឹងហើយចង់ឆ្លងអាកែវទឹកហ្នឹងមានបនទៀនអីមកខ្ញុំធ្វើអាចារ្យឲ្យបាទនឹងដាក់លុយដែរឲ្យលុយនឹងបានធ្វើអាចារ្យណាកុំស្ដាយ ជាស្រ័យល្អខ្ញុំឃើញនៅក្នុងគេផុសក្នុង Facebook មួយគេនិយាយថាអន្លង់3វាល3ហ្នឹងគឺលោភៈទោសៈមោហៈអញ្ចឹងវាលទាំង3ហ្នឹងរីឯអន្លង់4ហ្នឹងគឺគេសំដៅទៅលើមាសប្រាក់មាសប្រាក់ហ្នឹងមួយឋានៈយុស័កអំណាចហ្នឹង2ស្រីស្រាហ្នឹង3លបែងហ្នឹង4គេថា4ហ្នឹងជាអន្លង់4តើត្រឹមត្រូវឬទេឬក៏គេចេះតែដាក់មកទេទី1មាសប្រាក់ ដូច គេថាអន្លង់1ហើយទី2ឋានៈយុស័កអន្លង់2ស្រីស្រាហ្នឹង3លបែងហ្នឹង4បាទ គេថាលង4ហ្នឹងគេដូរទៅចឹងវិញ មែនអត់បាទគេដូរមកអញ្ចឹងគេផុស Facebook ទៀតហ្នឹងប្រាប់ថាឈ្មោះអីណាគាត់ថាប្រាប់ថា បាទ មាន4ហ្នឹង អានេះគេប្រៀប អានេះវា យល់យ៉ាងម៉េចដែរ ខ្ញុំមិនហ៊ានថាត្រូវទេអាហ្នឹងព្រោះវានៅក្នុងធម៌ក្នុងវិន័យរបស់អង្គសម្ដែងមកវាមានអតិថោខៈអវិជ្ជោខៈកាមោខៈពវោខៈវាមានអញ្ចឹងណាអាដល់គេកែទៅនោះវិញអានឹងអត់ដឹងដែរអានឹងដូចអាកន្លែងនេះមួយដែរខ្ញុំអត់យល់ដែរដូចគេកែថាទ្វាខួមួយទៀតនេះអានឹងអត់យល់ទេ ធម៌ថ្មីត្រាស់ដឹងថ្មីហ៎ អានឹងធម៌ត្រាស់ដឹងថ្មីអានឹងហើយអានឹងក៏យ៉ាងដែរអានឹងគេថែមគេដូរថ្មីហ្នឹងហើយ មានទ្វាខួមានន័យថាទ្វាសក់ហើយសក់ចូលតាមសក់អញ្ចឹង វាអត់ដឹងអត់យល់ ហ្នឹងហើយតាក់តងនឹងអន្លង់ដែលកូនរតនៈរៀបរាប់មិញហ្នឹងអាហ្នឹងពាក្យគេសន្មត់បង្កើតឡើងថ្មីគេហៅពាក្យអាប់ដេតថ្មីណាប៉ុន្តែអន្លង់ហ្នឹងពិបាកឆ្លងមធ្យមទេតែបើអាយើងរៀបរាប់មិញអន្លង់ទឹកថេនេះបានវាពិបាកឆ្លងមែនទែនអញ្ចឹងណាវាដូចជាកាមោខៈនិងពវោខៈទឹកថោខៈអវិជ្ជោខៈហ្នឹងងាយឆ្លងបានទេណាហ្នឹងហើយប៉ុន្តែ បើយើងគិតគិតទៅបុថុជននេះវាបាក់ឆ្លងអាទាំងអស់ណាមិនចឹង ហ្នឹងហើយដែលយើងបាទហ្នឹងហើយដែលយើងកំពុងរៀនណារៀនដើម្បីឲ្យវាបានជាពូជបានជាធាសន្សំឬក៏យើងរៀនដើម្បីសន្សំលុយទិញប៉ាសពតចេញទៅខាងក្រៅឧទាហរណ៍អញ្ចឹងដូចគ្នាហើយឥឡូវយើងងាកមកវិញមែនទេយើងងាកមកមោខៈវិញសិនអធិមោខៈមិញនេះ ចាហ្នឹងហើយឥឡូវមានប្អូនមេងហុងគាត់លើកដៃសូមអញ្ជើញអូន បាទជើញ បាទបងបាទដល់ម៉ោងបងទៀតហើយអឺតកតងឆ្លងឆ្លងវាលហ្នឹងឆ្លងលងឆ្លងវាលហ្នឹងថ្ងៃមុនគឺមួយឆ្នាំពីរឆ្នាំមុនហ្នឹងម្ដាយខ្ញុំគាត់ធ្វើកឋិនអញ្ចឹងអ្នកភូមិចាស់ចាស់ហ្នឹងគឺខ្ញុំទៅចូលរួមគាត់ហៅខ្ញុំថាឲ្យដាក់ស្អីគេដាក់ជាទៀនជាអីហ្នឹងនៅលើក្រែក្រែកឋិនហ្នឹងណាក្រែគេហៅហ្នឹងថាដាក់ទៅបានឆ្លងលងរួចឆ្លងវាល3វាលអីហ្នឹងណាអញ្ចឹងក៏សួរគាត់ថាមីងវាល3អីគេមីងទៅលងអីហ្នឹង4អីគេគាត់អត់ដឹងទេណាគាត់ដឹងទេអញ្ចឹងខ្ញុំថាខ្ញុំអត់ជឿទេហើយទៅបើគាត់មិនដឹងថាអន្លងអន្លងនឹងស្អីវានឹងស្អីផងហើយទៅឆែដាក់មិនអញ្ចឹងណាហើយអញ្ចឹងបានថាអធិមោខៈហ្នឹងការជឿស៊ុបហ្នឹងគឺជឿដោយអត់អត់គិតដូចថាជឿដោយអវិជ្ជាណាមែនទេលោកតាហើយបងណារ៉ា បាទ អញ្ចឹងមែនជឿស៊ុបដោយអវិជ្ជាហ្នឹងបើតកតងសទ្ធាហ្នឹងបានថាការជឿទុកចិត្តថាយកការគិតទៅទៅទៅចិត្តណាហើយបានទុកចិត្តតាមក្រោយ អារបៀបហ្នឹងវាវាទៅលើអធិមោខៈហ្នឹងហើយអធិមោខៈហ្នឹងជឿសុបទៅខាងខុសអញ្ចឹងទៅក៏វាខុសអញ្ចឹងទៅវាជឿដែរប៉ុន្តែមិនមែនជាទៀត គាត់ធ្វើតាមគេគាត់ដឹងអត្ថន័យពិតប្រកបថាលងស្អីគេអីគេគាត់អត់ដឹងមិនដឹងដល់ពេលអញ្ចឹងធ្វើឲ្យការជឿខុសហើយខាតបង់ពេលវេលាបាទ វាឲ្យបន្ទោសគាត់មកការទេអាហ្នឹងហើយដែលគេហៅថាមោខៈមោហៈមោហៈប្រែថាវិញឬក៏យើងហៅថាអវិជ្ជាហ្នឹងវាអញ្ចឹងឯងវាមិនមែនជាតួគាត់ទេអាហ្នឹងវាជាធម្មជាតិមកអញ្ចឹងហ្មងអាហ្នឹងឯងបាទយើងរៀនអំពីធម្មជាតិរៀនវិចិត្រជាតិសត្វហ្នឹងហើយ គាត់ ឥឡូវយើងងាកមកខាងហ្នឹងហើយយើងងាកមកខាងទីមកខៈយើងម្ដងវិញទៀតបាទ អរគុណអរគុណបាទ ហ្នឹងហើយ ខ្ញុំចង់ថា អឺចង់ថាម៉េចថាដែរ ចង់សួរថាអញ្ចេះថាតាំងពីខ្ញុំដល់អាយុប៉ុណ្ណឹងមកឆ្លងលង3 4ហ្នឹងខ្ញុំដូចខ្ញុំប្រាប់ចឹងឃើញឆ្លងតែទឹកកែវនឹងរហូតមានដែលលឺអាធិមោខៈខៈនេះណា ហ្នឹងហើយ យក គេឲ្យឆ្លងតែហ្នឹងហើយហើយតាំងពីយើងតូចមកដូចមិនតាន់មានឃើញបណ្ណាឆ្លងផុតផងឃើញតែតែតែអេ លុយគេតែប្រាប់ឲ្យដឹងហ្នឹងគេលែងចូលលុយបាត់ហ៎ព្រោះអាហ្នឹងគេដាក់លុយអាអាអាទឹកមកផ្តិលស្អីទៀន4កែវកណ្ដាលមួយទាត់បែកជើងបែកដៃធ្លាក់មច្ឆាទិដ្ឋិវិញអាហ្នឹងតាគេប្រាប់ឲ្យដឹងថាអាហ្នឹងវាតាតាតាជឿអាហ្នឹងគឺអាដេញអធិមោខៈហ្នឹងយើងដឹងមិនចូលលុយអាហ្នឹងគេដាក់លុយតាដាក់ឲ្យមានយាយមួយឬតាមួយអង្គុយឲ្យពោឲ្យជ័យឲ្យកូនបានឆ្លងអីឲ្យផុតវាល3លង4ហើយអានលងលបលយល់បើប៉ុនផ្តិលអាដេញផឹកទឹកក្មេងផឹកទឹកឆ្លងលំបលអីព្រោះចេះតែនឹកឃើញឲ្យចេះសក់សក់អាតទៀតលោកយាយតទៀតអើយពេក អឺយើងនិយាយពីអធិមោខៈដំបូងមិញថាអធិមោខៈកើតរួមជាមួយចិត្ត8ដួងយើងនិយាយតែ8ដួងចាស់វាទ្វិបញ្ចវិញ្ញាណ10និងមោហមូលចិត្តវិជាកឆាសម្បយុទ្ធមួយដួងហើយចង់សួរចេះទេចង់សួរសិក្ខាកាមទាំងអស់ថាតើយើងស្គាល់ទេអាទ្វិអឺវាទ្វិបញ្ចវិញ្ញាណ10ហ្នឹងស្អីខ្លះហ្នឹងហើយអាចអាចរាប់បានទេហើយអាចយល់ទេថាស្អីគេអាទ្វិបញ្ចវិញ្ញាណ10ហ្នឹងណាគេរាប់វានៅកន្លែងណាឯកន្លែងណាចង់សួរអញ្ចឹងណាប៉ុន្តែបើសិនជាយើងយល់ហើយយើងអាចដឹងថាអាហ្នឹងវាកន្លែងនេះ 2កន្លែងនោះ4អីអញ្ចឹងណាហ្នឹងហើយចង់ចាំសួរអញ្ចឹងហើយអាចអត្ថាតាមអាចយល់អាចរកបាននេះអធិបញ្ចវិញ្ញាណ10នេះស្អីខ្លះសំណួរសួរអញ្ចឹង អូអ្នកមីងសម្បត្តិលើកដៃ អ្នកមីងសម្បត្តិសូមអញ្ជើញ បានហើយអញ្ជើញអ្នកមីង ចា ឆ្លើយ ឥឡូវខ្ញុំសូមជួយឆ្លើយទៅនឹងមួយចាស់ហើយចាំកែកុនទៅទ្វិបញ្ចវិញ្ញាណ10សំដៅចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណជីវហាវិញ្ញាណនិងកាយវិញ្ញាណ5ហ្នឹងមួយជាអកុសលមួយជាកុសលអញ្ចឹងសរុបទៅ10ហើយណា ចាអរគុណច្រើនអ្នកមីងសូមបញ្ជាក់អាចុងបន្តិចមួយជាអកុសលវិបាកមួយជាកុសលវិបាកចាអរគុណ ចា ចាអរគុណច្រើនអញ្ចឹងយើងម៉ោងយើងក៏យប់ជ្រៅហើយទាំងបងអូនចន្ទាទាំងខ្ញុំនៅនេះភ្នែករៀងប្រឹមប្រឹមហើយសូមបងប្អូនអាចនៅពិភាក្សាគ្នាបានអញ្ចឹងខ្ញុំសូមចេញមុនហើយពីព្រោះម៉ោងយប់យប់ជ្រៅ បងអត់ឆ្លើយសំណួរអ្នកក្នុង live ទេបងឯងអ្នក live ណា និយាយច្រើន អញ្ចឹងមាននៅក្នុង live បាទគាត់ថាពេលដែលអាចារ្យគេឲ្យធ្វើអញ្ចឹងណាហើយបើយើងហ៊ានប្រាប់ទៅអាចារ្យអាចារ្យថាចេះជាងអាចារ្យម៉េចគឺថាអញ្ចឹងចេះជាអាចារ្យម៉េច ចេះចេះជាអាចារ្យ ហើយទៅតាមគេទៅយើងថាអាចារ្យមករៀបចំបន់ដល់ពេលគាត់ធ្វើអាផ្តិលធ្វើអាទៀនអីឲ្យយើងហើយយើងអត់ធ្វើតាមតែចេះជាអាចារ្យម៉េចបាទហើយបងប្អូនខ្លះគាត់ចេញយោបល់ថាក្នុងនាមជាបុថុជនស្ដាប់បានកើតជាមនុស្សវិញគឺថាប្រពៃហើយគាត់និយាយអញ្ចឹងណាបាទអាចារ្យថាធ្វើអញ្ចឹងឆ្លងបុណ្យបើមិនធ្វើអញ្ចឹងទេអត់ឆ្លងទេបុណ្យហ្នឹង ចាឆ្លងបុណ្យហ្នឹងមិនទៅអត់ឆ្លងបុណ្យហ្នឹងមិនទៅយើងសួរគាត់បញ្ជាក់ឲ្យច្បាស់អញ្ចឹងទៅណាបើសិនជាថ្ងៃក្រោយយើងជួបបញ្ហាហ្នឹងយើងសួរគាត់ឲ្យច្បាស់ដោយបងអូនមីងហុងនិយាយមិញហ្នឹងណាសួរថាដង3អី3 4ហ្នឹងអាហ្នឹងស្អីគេបើសិនជាគាត់បញ្យល់យើងមើលទៅយើងអាចទុកចិត្តបានអូខេប៉ុន្តែមើលទៅមិនទុកចិត្តបានទេយើងអត់ទេអត់មានត្រូវការជឿជាក់អញ្ចឹងទេយើងត្រូវប្រើខួរក្បាលរបស់យើងដែរអញ្ចឹងបានអាចជឿទាំង10នោះមិនឲ្យជឿទាំង10នោះសូម្បីតែព្រះសម្មាសម្ពុទ្ធក៏លោកថាកុំឲ្យតន់ជឿទៅសម្ដីតថាគតត្រូវកាត់ក្តីដោយបញ្ញារបស់ខ្លួនអាហ្នឹងបានជារបស់យើងណាប៉ុន្តែសទ្ធាយើងអាចដាក់មុនទៅដូចប្រមាដូចចំពោះព្រះសម្មាសម្ពុទ្ធអញ្ចឹងយើងត្រូវដាក់សទ្ធាមុនហើយពីព្រោះយើងដឹងថាលោកជាជនម្នាក់ដែលត្រាស់ដឹងនៅសច្ចធម៌អញ្ចឹងយើងដឹងថាលោកនិយាយអីយើងដឹងថាយើងដាក់ការជឿមុនប៉ុន្តែយើងត្រូវយកមកគិតខ្លួនយើងដែរថាវាត្រូវអត់សង្គមរបស់យើងក៏ដូចគ្នាដែរសង្គមរបស់យើងមានរឿងជាច្រើនដែលធ្វើឲ្យយើងវង្វេងអញ្ចឹងយើងរស់នៅក្នុងកណ្ដាលចំណោមដែលវង្វេងអញ្ចឹងបើសិនជាយើងអាចកិច្ចខ្លួនបានមកសិក្សាអញ្ចឹងហើយយើងត្រូវសួរឲ្យច្បាស់នៅអ្វីដែលពួកគាត់ធ្វើនឹងបើគាត់អាចដោះស្រាយបានអានឹងអូខេបើគាត់មិនអាចដោះស្រាយបានទេយើងចេះយើងអាចបញ្យល់ប្រាប់គាត់វិញទៅថាធ្វើអញ្ចឹងវាអត់កើតទេវាអត់ត្រឹមត្រូវទេអីអញ្ចឹងជួនកាលដោយលោកម្ចាស់លោកមានធរណិកាដែរផ្លូវមានប៉ុន្តែគ្រាន់តែថាគាត់អត់ដឹងថាផ្លូវនឹងល្អគាត់អត់ទាន់ដឹងថាមានផ្លូវមួយផ្សេងដែលល្អអញ្ចឹងគាត់មិនដឹងថាត្រូវទៅតោងយកអីត្រូវទៅទាញយកអីអញ្ចឹងគាត់នៅតែត្រាំត្រែងនឹងអ្វីដែលគាត់កំពុងតែធ្វើនឹងឯងណាមានបងប្អូនយើងលើកដៃ ខ្ញុំសូមកាត់អ្នកគ្រូបន្តិច បងប្អូនយើងចប់ឲ្យលើកដៃឡើងប្រងព្រាប អត់អីបងសូមលាទៅមុនហើយខ្ញុំសូមលាទៅមុនធម្មញាតពីព្រោះយប់ហើយខ្ញុំនឹងរក្សាទុកដល់នេះបើបងប្អូនយើងចង់នេះបើបងអូនរតនានៅនេះខ្ញុំដាក់មេឃហោះឲ្យបងអូនរតនា ដាក់ឲ្យដាក់ឲ្យលីមេងបងដាក់ឲ្យលីមេង ចាខ្ញុំដាក់ទៅហើយចាំបិទ live ឲ្យបងផងឬមួយក៏បងអូនចង់ បងបិទ live ហ្នឹងហើយបិទ live ចុះអត់អីទេ អាចរៀបលាក្មួយគ្រូ ចាចាជម្រាបលាខ្ញុំសូមជម្រាបលាទាំងអស់អ៊ំពូមីងបងប្អូន ខ្ញុំក្មួយដែរមែន ចា លាក្មួយគ្រូហើយមិនលាអ្នកគ្រូទេ